អូគិតទៅណោះ បុណ្យកុសលនឹងវានៅខ្លួនយើងឯតើ មិនមែននៅនឹងរូបភាពខាងក្រៅទេ វានៅនឹងចិត្តគំនិតយើង កើតសេចក្តីជ្រះថ្លាល្អបរិសុទ្ធនៅទាំងខ្លួនហើយ។ យើងទាំងអស់គ្នាសុំសិលធ្វើបុណ្យពាក់កណ្ដាលពេញមួយជីវិតហើយ វាចាញ់អ្នកផឹកស្រា។ បើអីចឹងទេ យើងទាំងអស់គ្នាធ្វើបុណ្យផ្លិចអកិត គិតប្រាក់លោក កុំផ្លិចបច្ចុប្បន្ន ឬក៏គិតតែបច្ចុប្បន្ន កុំផ្លិចប្រាក់លោក។ យល់យល់លោកនិយាយហ៎ញោម? អាមួយគិតតែប្រាក់លោក ប៉ុន្តែផ្លិចបច្ចុប្បន្ន អូយ អាមួយទៀតគិតតែបច្ចុប្បន្ន ប៉ុន្តែវាផ្លិចប្រាក់លោកដែរ អាហ្នឹងក៏មិនកើតដែរ។ មានន័យថា អ្នកខ្លះប្រឹងរស់ស៊ីលីសែងរែកពុនកាប់កោះលីសែង ប្រឹងតែបច្ចុប្បន្នហ្នឹង ជួនកាលប្រឹងចង់មានពេក អាម៉ែក៏មិនមើលឃើញ អាឪក៏មើលមិនឃើញ អាឪឈឺម៉ែឈឺក៏អត់មានពេលយកឪយកម៉ែទៅពេទ្យ អាឡើងជាអុកញ៉ាហើយក៏មិនព្រមធ្វើផ្ទះឲ្យម៉ែឲ្យឪ មិនព្រមមើលខុសត្រូវម៉ែឪ ម៉ែឪឈឺជាមិនដែលរវល់ វាគិតតែចង់មាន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 ពេក អជួនកាលទៅអាស៊ីកាពះខ្លួនឯងក៏មិនហ៊ានចង់ស៊ីដែរ ខ្ចប់លុយ ខ្ចប់ពេជ្រ ខ្ចប់មាស ខ្ចប់ប្រាក់ ដើរទិញដីទិញផ្ទះចង់មានមែនតែនទៅ អាហ្នឹងក៏មិនកើតដែរ។ គេហៅថាគិតបច្ចុប្បន្នផ្លិចប្រាក់លោកពេកក៏មិនកើតដែរ អាម៉ែក៏មិនគិត ឪក៏មិនគិត តាក៏មិនគិត យាយក៏មិនគិត គ្រូក៏មិនដឹងគុណ ប្រពន្ធក៏មិនព្រមមើល អ្នកដតីមិនខ្ចីខ្វល់ជាមួយទាំងអស់ ដីរាប់រយកន្លែងនៅមួយឆ្លៀតយករបស់យាយប្រៃវែងមកពកឲ្យយាយនឹងទឹកភ្នែកទៀត មកប្លន់យាយនឹងទៀត ឧទាហរណ៍អញ្ចឹងណា។ អាហ្នឹងគេហៅតែចង់មានបច្ចុប្បន្នផ្លិចប្រាក់លោកក៏អត់កើតដែរ ឬក៏គិតតែប្រាក់លោកផ្លិចបច្ចុប្បន្នក៏អត់កើតដែរ។ ញោមត្រូវថ្លឹងថ្លែងឲ្យស្មើគ្នា។ ព្រះអង្គសម្ដែងថា មជ្ឈមាបដិបទា ផ្លូវដែលយើងត្រូវដើរ សំបីតែផ្លូវទៅនិព្វានក៏ត្រូវដើរផ្លូវកដាលដែរ កុំឲ្យវាផ្អៀង អានឹងបានយើងដល់និព្វាន។ អដ្ឋង្គិកមៈទាំង8 ឬអរិយមគ្គាទាំង8 មជ្ឈមាបដិបទានឹងឯង ផ្លូវកដាលដែលយើងត្រូវដើរ កុំឲ្យវាផ្អៀង។ អញ្ចឹងយើងជាបឋិជនសន្សំសេចក្តីល្អក៏ដូចគ្នា អបរៈលោកក៏យើងគិត អបច្ចុប្បន្នក៏យើងគិត កុំឲ្យវាផ្អៀងខាងណាមួយ អានឹងយើងនឹងដល់នៅសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាណា។ យាយសូមអនុមោទនាណអឺនឹងណនិស័យបុណ្យកុសលឧបនិស្ស័យរបស់មនុស្សខុសៗពីគ្នា កុំសើចកុំយំណពៀទាំងឡាយឆ្លង ពេលខ្លះយើងមិនបានធ្វើបុណ្យអីច្រើន កុំយកបាបដាក់ខ្លួន ឃើញគេនិយាយដើមគ្នាដើរចេញឲ្យឆ្ងាយ បងឃើញគ្នាយ៉ាងម៉េចយើងណកុំសើចយំ ដូចព្រះព្រះអង្គប្រពនិស័យញោម បុណ្យតាក់តែងឲ្យខុសៗពីគ្នាអាស្រ័យហេតុ ដោយព្រះអង្គប្រពណនាងខុចតរា។ ញោមមើលយាយណាធ្លាប់ស្ដាប់ធននាងខុចតរាមិនញោម? នាងខុចតរាកោងខ្នងមិនចឹងហើយ នាងហ្នឹងកងខ្នងមិនមែនតែមួយជាតិទេណា កងខ្នង500ជាតិហើយ 500ជាតិដែលកងខ្នងហ្នឹងគឺធ្វើខ្ញុំគេ500ជាតិដែរបង។ ដោយសារអី? ដោយសារកាលពីអតីតហ្នឹង នាងហ្នឹងឃើញលោកតាចាស់មួយអង្គ លោកដើរបិណ្ឌបាត លោកគោចរបិណ្ឌបាត ហើយលោកវាចាស់យាយ ហើយលោកត្រុតត្រោមជារាផង ហើយដើរទៅឈើច្រត់ផង កាន់បាតផង ដើរទៅអង្គប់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 ។ នាងហ្នឹងឃើញលោកតានឹងដើរអង្គប់អង្គប់ដូចល្អសើចណា អេចូលលោកតានេះដើរដំណើរអីក៏ល្អសើចម៉េះវើយណា យើងនាំគ្នាមើលលោកតានេះដើរដូចគេរំអញ្ចឹង ដើរអញ្ចឹងដូចគេរំអញ្ចឹង អើមើលលោកតានេះដើរដូចគេរំ អើហើយដល់ហើយនាងហ្នឹងគេហៅមិត្តភក្តិគេមកមើល អញ្ចឹងមកគេធ្វើខ្លួនគេដូចលោកតាហ្នឹង គេកប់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 អញ្ចឹងហ្នឹង តែគេធ្វើតែអង្គប់អង្គប់តាមគេប៉ុណ្ណឹងឯងនេះត្រូវអង្គប់អង្គប់500ជាតិនឹង។ ប្រយ័ត្នអឺណឃើញយ៉ាងណាយើងកុំសើចកុំយំ នឹងកុំកុំកុំយកបាបមកដាក់ខ្លួន។ ពេលខ្លះយើងព្យាយាមចម្រើនតែសេចក្តីល្អខ្លួនយើង ហើយយើងដឹងតែយើងកំពុងតែខ្វះអី យើងខំប្រឹងបំពេញសេចក្តីល្អហ្នឹងឲ្យបានច្រើន ជាឧបនិស្ស័យសម្រាប់ខ្លួនយើង ឲ្យញោមហើយណមនុស្សយើងម្នាក់ម្នាក់មិនមានអីក្រៅអំពីបុណ្យកុសលនឹងទេ មានតែបុណ្យកុសលនឹងហើយជាទីពឹងហើយណា។ មនុស្សដូចគាត់ចឹងមកគិតថាមនុស្សល្អវិញ ពេលខ្លះណាណអត់ចេះទៅបៀតបៀនអ្នកណាទេ មនុស្សចរិតអញ្ចឹងណភាកច្រើនចិត្តនឹងតោតុនតុនភ្លុន ឃើញអ្នកណាក៏ស្រឡាញ់ដែរ។ មនុស្សចឹងឃើញយាយក៏ស្រឡាញ់ ឃើញតាក៏ស្រឡាញ់ ឃើញក្មេងប្រុសក៏ស្រឡាញ់ ឃើញក្មេងស្រីក៏ស្រឡាញ់ ស្រឡាញ់ទាំងអស់នឹង ជាពិសេសឃើញមនុស្សណាក្រខ្សត់ចឹង។ បានមកធ្លាប់និទានរឿងមួយ ពេលខ្លះយាយយាយទៅវត្តសុំសិលហ្នឹងចាញ់អ្នកផឹកស្រាទៅបងមែនមែនលើកទឹកចិត្តឲ្យញោមនាំគ្នាផឹកស្រាទេប៉ិនអ្នកប្រាជ្ញយើងគេនិទានរឿងមួយមកឲ្យយើងរៀនឧទាហរណ៍ឲ្យយើងរៀនពិចារណាពេលមួយប្រអិនបានបើកឋានសួគ៌ឲ្យអ្នកណាមានឧបនិស្ស័យបញ្ញាប់ឡើងមកឋានសួគ៌ទាំងអស់គ្នាមកអញ្ចឹងបកោប្រកាសប្រាប់អស់ប្រជានរាជដឹងឮគ្រប់គ្នាហ្នឹងមនុស្សឋានមនុស្សនឹងដឹងឮពេញមួយឋានមនុស្សហ្នឹងថាប្រអិនកំពុងតែបើកទ្វារឋានសួគ៌គេលើកជាឧទាហរណ៍ណារឿងហ្នឹងអត់មានក្នុងកាពីទេញោមមិនបាច់ទៅមើលបៃដកអត់មានទេអ្នកប្រាជ្ញគេលើកដើម្បីឲ្យយើងរៀនពិចារណាពេលខ្លះកុំបញ្ញាប់ទៅនិព្វានផ្លេចប្តីផ្លេចប្រពន្ធកុំបញ្ញាប់ទៅនិព្វានផ្លេចកូនផ្លេចចៅកុំបញ្ញាប់ទៅនិព្វានផ្លេចខ្លួនបងអាលោកខាងមុខក៏គិតអាបច្ចុប្បន្នក៏គិតបានវាល្អបងកុំឲ្យវាផ្អៀងទៅតែខាងណាមកខាងណាញោមណាតយាយខ្លះគិតចង់និព្វានមែនតើមួយថ្ងៃមួយថ្ងៃដើរបបួលគេតទៅប៉ុនតិចតិចបួលគេទៅព្រៃវែងតិចតិចបួលគេទៅបាត់ដបងតិចតិចបបួលគេទៅបៃលិនតិចតិចបបួលគេទៅតកែវមួយថ្ងៃមួយថ្ងៃដើរបបួលទៅគេម៉ោង3ចិត្តភ្លឺឡើងឡានចុចចផ្លេគេដេកពួនអត់បានឆ្កែព្រុសពេញតភូមិហ្នឹងទៅបបួលគេថ្ងៃមួយបបួលគេទៅ2ឡានទៅបៃលិនដល់ទៅចប់ខែកឋិនទៅនាំគ្នាដើរលេងព្រំដែនថៃនោះបន្តិចទៅទៅបាត់ដបងសំឡូតភ្នំសំពៅអីតិចទៅមកសៀមរាជតិចទៅកវែលចុះកវែលឡើង3ថ្ងៃបានមកដល់ផ្ទះវិញដល់មកដល់ផ្ទះគ្រាន់តែចុះពីលើឡានប្តីតមកដៃហើមភ្នែកប៉ិនកដៃហើយហើយដល់ហើយយាយនឹងមកថ្វាយអង្គមអាត្មាថាលោកគ្រូកណាដោយលែងចង់ជឿប៉ុនណាដោយលែងចង់ជឿប៉ុនណាហើយសួរមិនចឹងយាយកែងញោមដូចជ្រះថ្លានឹងប៉ុនណាអាត្មាឃើញដូចប៉ុនណាក៏ឃើញមុខញោមដែរដូចមកទៅទេសនាដូចមិនសូវច្រឡោះមុខញោមទេញោមដូចឃើញគ្រប់រោងប៉ុនឯមិនបានលែងជឿប៉ុនលោកគ្រូគិតមើលកណាធ្វើប៉ុនសុំសិលប៉ុនដែរដូចមិនដែលអាផលប៉ុននឹងឲ្យជាសុខសោះមកប៉ុនពេលណាបើមិនបានរឿងក្នុងផ្ទះតិចប្តីជេរថាចេះថាចោះតិចកូនចេះកូនចោះមានបញ្ហារហូតហើយថ្ងៃមួយកណាហែកឋិនទៅបៃលិន3ថ្ងៃត្រឡប់មកដល់ផ្ទះវិញប្តីដាក់ម្ដាយដូចគុណមើលភ្នែកកណាតំខៀវតាន់បាត់ខៀវនេះដូចគុណមើលហ្នឹងនៅខៀវឡើយដូចគុណមើលចឹងកណាគិតថាដូធ្វើប៉ុនដូចបានដែរចង្រៃកណាដូចលែងចង់ធ្វើប៉ុនណាអាត្មាថាអានេះមិនមែនប៉ុនទេញោមឯងកុំបន្ទោសប៉ុនបើអាត្មាប្តីញោមឯងអាត្មាដាក់3ដៃនោះហ្នឹងមិនមែនមួយដៃទេអីចុះមិនចឹងលោកគ្រូអាចចុះបើញោមឯងដើរចោលផ្ទះគេដាច់បាយដាច់ទឹកមកពីធ្វើការវិញបាយមិនដឹងនៅតាណាទឹកមិនដឹងនៅតាណាជ្រូកមិនដឹងបាយណាមន់មិនដឹងបាយណាកូនមិនដឹងបាយណាដើរចោលផ្ទះធ្វើដូចខ្លួនឯងកំមុំហ្នឹងដើរចោលប្តីចោលផ្ទះចោលកូន3ថ្ងៃអីហើយមកឲ្យត្រូវមួយដៃអាត្មាថាតាហ្នឹងតិចទេបើអាត្មាលើសតាហ្នឹងទៀតហ្នឹងដើរចោលផ្ទះ3ថ្ងៃអីហើយណហ្នឹងអើបើគេខ្លួនមួយគេចេះដើរញោមនេះអាហ្នឹងដែលយើងណោប្រាថ្នាទៅនិព្វានវាផ្លេចអាលោកហ្នឹងហ្នឹងហេជនអ្នកណាគេក៏ចងពេទ្យប៉ោងហ្នឹងឲ្យបានគ្រាន់តែកំដររោគហ្នឹងនិយាយនេះស្ដាប់ស្ដាប់លឺមកផាំងទៅស្ដាប់ស្ដាប់លឺមកផាំងទៅឯងភ្ញាក់ពីរបីដងហ៎ក៏អឺណោះនិយាយរឿងយើងពេលខ្លះអាអ្នកទៅសុំសិលចាញ់អ្នកផឹកស្រាចំណុចខ្លះណាវាមិនមែនថាសេចក្តីល្អអ្នកសុំសិលហ្នឹងចាញ់អ្នកផឹកស្រាទាំងអស់ហើយប៉ុន្តែរឿងហ្នឹងគេលើកឲ្យយើងពិចារណាមើលប្រអិនលោកបើកទ្វារឲ្យឋានមនុស្សហ្នឹងអ្នកណាមានឧបនិស្ស័យអ្នកណាសន្សំសេចក្តីល្អបញ្ញាប់នាំគ្នារូតរះឡើងឋានសួគ៌ឥឡូវទ្វារឋានសួគ៌ពងតបើកអាចង់ឲ្យអ្នកទៅចង់ទៅឋានសួគ៌មុនគេអ្នកណាញោមអ្នកណាអ្នកណាចង់ទៅឋានសួគ៌មុនគេមិនយាយយាយតាតាសិល8សិល10អាចារ្យយាយជីហ្នឹងមុនគេគ្រាន់តែលឺសូគេបើកបើកទ្វារឋានសួគ៌នេះឯងនេះវិចពងវិចរត់ម្នាក់ម្នាក់នឹងទៅសំដៅទៅឋានសួគ៌ហើយរត់ទៅកាត់ព្រៃកាត់ភ្នំទៅដើរទៅស្រាប់តែប្រអិននិមិត្តស្រីពោះធំម្នាក់នៅកដាលផ្លូវហ្នឹងនិមិត្តស្រីពោះធំហ្នឹងហើយប្រអិនបានបញ្ជាក់ណាបញ្ជាក់ថាបញ្ញាប់ឡើងឋានសួគ៌ឲ្យតន់កាលណាមិនតន់ទេដល់ម៉ោងដល់ពេលបិទទ្វារហើយហើយដល់លឺសូអញ្ចឹងយាយយាយតាតានេះរត់ពីផ្ទះមកវិចបង្វិចម្នាក់ម្នាក់រត់ឡើងឋានសួគ៌ដល់រត់ដល់កដាលព្រៃឃើញស្ត្រីពោះធំដែលប្រអិននិមិត្តហ្នឹងណានិមិត្តធ្វើស្ត្រីពោះធំម្នាក់ពងឲ្យយំស្រែកនឹងផ្លូវនឹងយាយអើយតាអើយជួយខ្ញុំផងខ្ញុំកើតកូនឥឡូវហើយជួយខ្ញុំផងយាយនេះក៏លែកមកឃើញគេស្រែកឲ្យជួយហ្នឹងឃើញនាងពោះធំពងដេកអានាលនៅដីហ្នឹង អាចិត្តនេះហ្មងចង់ជួយដែរប៉ុន្តែឥឡូវគេទៅអស់ហើយនាងឯងអញប្រញាប់ឡើងឋានសួគ៌អញជួយមិនតាន់ទេមកជួយនាងឯងហើយហ្នឹងអញបាត់អត់គេបាត់ទ្វារឋានសួគ៌បាត់ហើយអញចាំចាំអញបានជួយទេអញទៅអញប្រញាប់ឡើងឋានសួគ៌រត់ទៅបាត់ទៅអាចារ្យតាអាចារ្យមកក្រោយគេនាងនឹងស្រែកទៀតតាអើយជួយខ្ញុំផងខ្ញុំកើតកូនឥឡូវហើយនៅកដាលព្រៃខ្ញុំឥឡូវពិបាកណាស់ទៅផ្ទះមិនតាន់ទេឥឡូវវាចង់កើតកូននៅកដាលព្រៃតាជួយខ្ញុំផងតានេះក្លែកទៅចង់ជួយដែរអាចារ្យនេះប៉ុន្តែហើយនាងអញប្រញាប់ឡើងឋានសួគ៌គេបាត់ទ្វារឥឡូវរត់ទៅទៀតណែវាវាលឺពេញមកមកពិភពលោកនឹងថាប្រអិនបើកឋានសួគ៌វាលឺទាំងអស់គ្នាអាអ្នកផឹកស្រាក៏លឺអាអ្នកកាប់ជ្រូកក៏លឺអាណាក៏លឺដល់អញ្ចឹងមានគ្នាគេមកក្រុម4នាក់អាអ្នកផឹកស្រានឹងវាពងចង់ឡើងលឺសូគេឡើងគេបើកទ្វារឋានសួគ៌អាពួកហ្នឹងវាឡើងវាដើរមកសំដៅរឡើងឋានសួគ៌គេដែរប៉ុន្តែមកហ្នឹងលីអតិនស្រាទៅម្នាក់មួយម្នាក់មួយវាលីអតិនស្រាកាន់ដបស្រាម្នាក់មួយម្នាក់មួយណារែករែកទៅអាណាលីលីទៅមកដើរតាមផ្លូវហ្មងដល់ឋានសួគ៌យើងបានស្រាហ្នឹងហើយផឹកកំដរខ្លួនយើងតាមផ្លូវហើយបើវាផឹកសវឹងតុនតូនេះវាមានដើរលឿនណាយាយវាដើរមួយមួយមិនមែនដូចយាយយាយនេះសវ៉ារត់ចងក្បិនរត់ឡើងឋានសួគ៌គ្រប់អាគ្នាអាសំដៅតឲ្យតន់ទ្វារឋានសួគ៌ហុចអាអ្នកផឹកស្រានេះដល់វាដើរមកដល់កដាលព្រៃហ្នឹងវាលឺសំឡេងមនុស្សស្រែកលោកអើយលោកជួយខ្ញុំផងខ្ញុំកើតកូនឥឡូវហើយខ្ញុំបបាក់ណាស់ឈឺណាស់ខ្ញុំទៅផ្ទះមិនតាន់ទេប្តីអត់ដឹងកូនអត់ដឹងទេឥឡូវខ្ញុំមកលោកដូររស៊ីទៅកាត់មកដល់កដាលព្រៃណាឥឡូវចង់កើតកូនហើយលោកអើយជួយខ្ញុំផងអាអ្នកផឹកស្រាទី1គេថាទេពួកយើងយើងដើរសំដៅទៅឋានសួគ៌អឺឥឡូវនេះយើងដូចតាំងពីកើតមកដូចអត់ដែលធ្វើបន់ទេហើយយើងឡើងឋានសួគ៌តិចក្រែងលោគេអត់ទទួលយើងឯងដឹងហ៎ឥឡូវឲ្យចេះយើងធ្វើបន់បន្តិចទៅអាមួយទៀតគេថាហេលើគេប្រកាសថាមកទៅមិនតាន់គេបាត់ទ្វារអាចឥឡូវបើគេបាត់ទ្វារក៏បាត់ទៅយើងណោធ្វើបន់ឯងចង់ឡើងឋានសួគ៌ទាំងអត់បន់ទេបើឥឡូវបន់មកដល់ហើយជួយគ្នាសិនណាអាឥឡូវដាក់អតិនស្រាជួយបកើតនាងនឹងសិនណាដាក់អតិនស្រាទាំង4 5នាក់នឹងជួយហឺតនាងនឹងហឺតឡាច់ហឺតកើតហឺតឡាច់ហឺតកើតមកភូកូនមួយកូនប្រអិននិយាយប្រអិននិមិត្តណាបានកើតកូននឹងហើយរៀបចំជូតឈាមជូតអីរៀបចំនាងនឹងកាត់តងសុកតងអីរួចចប់សពគ្រប់ទៅលើក3ត្រពកូនដាក់នៅទ្រូងនាងនឹងទៅបានគេស្ពាតិនស្រាឡើងដើរតទៅទៀតហើយយើងនាំគ្នាបញ្ញាប់បន្តិចឡើងឋានសួគ៌ណាឥឡូវនាងកើតហើយតោះតែប៉ុណ្្នឹងបានហើយតិចរឹងដៃរឹងជើងអ្នកឯងដើរទៅទៀតអាចអរគុណហើយលោកឲ្យបានជួយប្រសូតខ្ញុំជួយបង្កើតខ្ញុំសូមឲ្យលោកទាំង4ទាំង5នាក់នឹងបានសម្រេចគោលបំណងរបស់លោកណែញោមហើយនិយាយពីយាយហើយតានេះឡើងដល់ទ្វារប្រអិនកាលណាឡើងដល់ទ្វារគេបាត់ទ្វារអត់ឲ្យចូលហើយសួរថាអាម៉េចបានបើកខ្ញុំធ្វើបន់សុំសល់តាំងពីក្មេងអាម៉េចបានបាត់ទ្វារមិនឲ្យខ្ញុំចូលថាយាយឯងធំក្លិនក្លិនក្មិះក្មិះគ្មានមេត្តាក្នុងខ្លួនទេឥឡូវយាយឯងសិលតសិលទេអត់មានមេត្តាយាយឯងត្រឡប់ទៅវិញសិនទៅអតាអាចារ្យមកគេថាតាឯងសិលសិលតាអាចារ្យតាអាចារ្យទេអ៊ីមេតនៅមេក្រូនឹងទេបាណាតនៅមេក្រូនឹងទេដល់ឲ្យចេញពីមេក្រូមកវិញបាណាតិបាតាវេរមណីដល់អត់អីស៊ីគោះក្រងមកចង្អេយឯងនឹងបាណាតិបាតាវេរមណីអត់អីស៊ីក៏លេខលេខលេខកើតតានេះអាកមន់មួយឆ្វោកបើឲ្យចឹងទេឲ្យចេះតាទៅវិញសិនទៅណោតាសុំសិលតសិលប៉ុន្តែគ្មានធម៌មេត្តាអំបែងមិញដើរមកតាមផ្លូវឃើញគេកើតកូនមិនជួយគេហើយចុះមិនក៏ព្រះអង្គដឹងអើបើយើងគ្រប់គ្រងដែនដីហ្នឹងហើយអ្នកណាក៏យើងដឹងដែរយើងចង់សាកចិត្តមើលបើអញ្ចឹងអ្នកទាំងអស់គ្នាបញ្ញាប់មករនិព្វានបញ្ញាប់មករសួគ៌ផ្លិចសេចក្តីល្អម្នាក់ម្នាក់ចង់ណាស់ឡើងឋានសួគ៌ម្នាក់ម្នាក់ចង់ណាស់សេចក្តីសុខអ្នកណាម្នាក់ម្នាក់ចង់ណាស់មានឃើញគេមានខ្ញុំចង់មានណាស់ដើរសុំតែមានលោកគ្រូឲ្យជួយធ្វើម៉េចឲ្យខ្ញុំរកស៊ីមានព្រះអង្គឲ្យជួយធ្វើម៉េចឲ្យខ្ញុំរកស៊ីមានប៉ុន្តែដើរសុំតែចង់មានប៉ុន្តែព្រលឹមឡើងមក9មិនតាន់អូគូតចុះពីចដើបាន2កម្មផងហុចដើរសុំតែចង់មានព្រះអង្គឲ្យខ្ញុំចង់បានសេចក្តីសុខដើរសុំតែសុខប៉ុន្តែបើកភ្នែកឡើងកាលណាពីងទឹកអស់មួយចានអស់មួយរាវភ្នែកប្រពន្ធខៀវស្វែងមកខាងទឹកព្រឹកហើយតដើសុំសុកលោកគ្រូឲ្យសុំសុកជួយខ្ញុំបានសុកតសុំពីណានាបានបើខ្លួនឯងណាអរិយាបថចិត្តគំនិតរបស់យើងណាយើងប្រព្រឹត្តក្នុងផ្លូវវិនិច្ឆ័យប្រព្រឹត្តក្នុងផ្លូវមិនល្អទាំងអស់ហើយអាមាត់យើងចេះតែចង់បានសុកដូចយាយឯងតាឯងនាំគ្នារត់សំដៅមករកឋានសួគ៌ប៉ុន្តែមិននាំខ្ញុំមិនមានមេត្តាចិត្តមិនមានករណាចិត្តមិនមានសេចក្តីល្អក្នុងខ្លួនល្អតែខាងក្រៅប៉ុន្តែខាងក្នុងមកមិនមានមេត្តាមិនមានករណាមិនមែនតាតាយើងយាយយើងឯនេះទេណាអាត្មានិយាយរឿងគេនោះទេចេះមើលមុខអាត្មា កុំល្អៀខ្លួនអាត្មានិយាយរឿងគេនោះតាហ្នឹងហើយហើយបញ្ញាប់ទៅឡើងឋានសួគ៌ផ្លិចអបច្ចុប្បន្នផ្លិចកូនផ្លិចប្តីផ្លិចប្រពន្ធផ្លិចខ្លួនឯងពេលខ្លះកូនគេខំប្រឹងធ្វើការរោងចក្រមួយខែបាន200នឹងពិបាកចង់ងាប់ដាច់បាយដាច់ទឹកផ្ញើមកឲ្យម៉ែ100ម៉ែចូលអាចារ្យខ្លោងទ្វារអស់500ហើយលោកគូមនឹមទៀតបាន500ខ្លោងទ្វារមួយនឹងឯងអង្គុយស៊ីប្រហុកស៊ីអំបិលវេទនាទាលុយពីកូនធ្វើការរោងចក្របាក់ញើសហូរញើសអាហ្នឹងដែលគេហៅថាគិតប្រាក់លោកផ្លិចបច្ចុប្បន្នឯងគិតតែឋានសួគ៌ផ្លិចអាក្បែរខ្លួនគិតតែពីរឿងចង់ឡើងឋានសួគ៌ប៉ុន្តែផ្លិចអាប៉ុនដែលនៅក្បែរខ្លួនដែលមកដល់ហើយមិនព្រមជួយទៅចាញ់អាអ្នកផឹកស្រាដល់អាអ្នកផឹកស្រា4 5នាក់នេះវាជួយហើយវាដើរទៅក្រោយយាយតាហ្នឹងទៅដល់ក្រោយដល់ក្រោយតានិយាយនឹងវិចបង្វិចចុះពីឋានសួគ៌មកវិញនឹងមុខស្ងួតស្ងួតហើយដល់មកដល់ចដើងក្រោមឋានសួគ៌ឯណាអា4 5នាក់នឹងវាសួរហាអូយ៉ាងនេះអាចារ្យវត្តខ្ញុំតាអាចារ្យធំអើអញអាចារ្យធំហាអូចិត្តនេះយាអឿនតាហ៎ចុះយ៉ាងនេះយាសយតាសត្វតែអ្នកសិល10សិល8អូយមិនហើយមកដល់ឋានសួគ៌មិនឡើងឋានសួគ៌អើអែអញគេថាចាំក្រោយគេថាចាំអ្នកមានប៉ុនមកបានឡើងហើយចៅឯងនាំគ្នាមកទៅអីបើឯងនាំគ្នាទៅផឹកស្រាលេងលបែងកាប់ចាក់បាញ់បោះព្រឹកល្ងាចឯងមកទៅអីបើប្រហែលអញសុំសិលព្រឹកល្ងាចគេមិនឲ្យអញឡើងផងទៅទៅវិញទៅអេខ្ញុំមកដល់ហើយខ្ញុំឡើងសាកមើលស្រាប់តែឡើងគ្រាន់តែឈានជើងដល់លើចដើរាជរត់ចុះមកទទួលហ្មងយាយទទួលអ្នកឯងឡើងឋានសួគ៌សោយសម្បត្តិទឹកមួយអាទិត្យជួយគេមួយផ្លែតនឹងបានមួយអាទិត្យទេផុតមួយអាទិត្យនឹងឯងធ្លាក់មកវិញហ៎ចឹងគេឲ្យមួយអាទិត្យនឹងឡើងបានយាយតានេះតាអូគិតទៅអើហើយប្រឹងធ្វើបន់សុនទានសន្សំកុសលទុកឲ្យហើយទៅញោមឲ្យប្រឹងមានបច្ចុប្បន្នពេកដោយអនន្តសេដ្ឋីអញ្ចឹងណាអនន្តសេដ្ឋីប្រឹងគិតទៅពីបច្ចុប្បន្នញោមឲ្យទ្របរាប់រយឃ្លាំងហើយកូនប្រុសមួយឈ្មោះមូលសេរីស្រឡាញ់កូនហ្នឹងអូយស្រឡាញ់ណាស់ស្មើតែកែវភ្នែកញោមប៉ុន្តែអនន្តសេដ្ឋីអត់ជឿបន់ជឿបាបទេកំណាញ់អាក្រក់ស្វិតស្វាញរួចអ្នកសុំទានមកជេរបចោគេព្រោះនៅឥណ្ឌាសម័យព្រះនៅឥណ្ឌាគេមានភូមិមួយគេហៅភូមិស្មោមឃុំស្មោមស្រុកស្មោមរដ្ឋស្មោមធានីស្មោមអីមានន័យថាបើយើងនិយាយពីស្រុកយើងមានន័យថាភូមិស្មោមឃុំស្មោមស្រុកស្មោមខេត្តស្មោមវាមានមួយខេត្តនោះសុំទានទាំងអស់ហ្មងហ្នឹងដូចឈ្មោះអ្នកព្រៃវែងយើងល្បីហ៎ឲ្យតែនៅពេញក៏ដោយនៅតាណាក៏ដោយឲ្យតែសួរអ្នកសុំទៀតអានាងឯងនៅណាព្រៃវែងអានៅកំពង់ចាមក៏ព្រៃវែងដែរអាហ្នឹងអាហ្នឹងដូចរត់មាត់ព្រៃវែងអញ្ចឹងហ្មងបងអមានអាមួយនោះវាមកសុំកន្លែងដេកសុំកន្លែងដេកព្រលឹមឡើងវាអឺលួចស្បែកជើងច្រកដាក់បាវមិនទាន់បានចេញផងក្មេងកុដហ្នឹងវាភ្ញាក់ដឹងខ្លួនវាចាប់បានវាសួរឯងមកដេកកន្លែងលោកឯងប្រមូលស្បែកជើងគេយកទៅទៀតហុចណឯងនៅស្រុកណាខេត្តណាខ្ញុំនៅព្រៃវែងចាប់បានព្រៃវែងទៀតតាមពិតអ្នកព្រៃវែងអត់ដឹងអីសោះហ្នឹងហ่ะប៉ុន្តែឲ្យតែចាប់អាណាបានដឹងព្រៃវែងទាំងអស់ហ្មងអញ្ចឹងនៅនាហ្នឹងដូចគ្នាវាមានភូមិស្មោមឃុំស្មោមខេត្តស្មោមអញ្ចឹងនិយាយណាមួយខេត្តហ្នឹងដឹងតែមកសុំទៀនអញ្ចឹងហ្មងហើយដល់ព្រលឹមឡើងឲ្យតែដើមមកដល់ផ្ទះអនន្តសេដ្ឋីអនន្តសេដ្ឋីប្រើអ្នកបំរើឲ្យជេជួលមនុស្ស2នាក់ចាំជេអ្នកសុំទៀនឲ្យលោកបានបាតឲ្យតែអ្នកសុំទៀនមកឯងកុំដាក់អីឲ្យជេមកដឹងពីជេឲ្យវារៀងឲ្យវាខ្លាចកុំឲ្យចូលមកផ្ទះយើងណែវដល់ប៉ុណ្ណឹងនិយាយប៉ុនមិនធ្វើហើយនឹងយកបាបមកដាក់ខ្លួនទៀតណាណែដូចអាត្មានិយាយមិញបើយើងកើតមកជាតិធាតមកចានគេបើមិនបានធ្វើប៉ុនសុនទានកសាងធ្វើផ្ទះឲ្យម៉ែឲ្យបំរើម៉ែឲ្យធ្វើកត់ធ្វើសាលាធ្វើពហិប្រគេនលោកជីកម្ដងទឹកឲ្យគេជីកស្រះទឹកឲ្យគេធ្វើផ្លូវគេឲ្យគេដើរធ្វើសាលាឆទានឲ្យគេជ្រកបើមិនបានធ្វើប៉ុនអស់នឹងទេកុំនាំគ្នាយកបាបដាក់ខ្លួនកុំតនេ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 អត់ការងារធ្វើដើរហែកគេនិយាយដើមគេអញឃើញកូនយាយនឹងពីមុនក្រលហេមលហាមឥឡូវឃើញមានឃើញបាននឹងប៉ុន្តែសង្ស័យរស់ស៊ីមិនសូវស្រួលទេអញឃើញឲ្យតែល្ងាចល្ងាចឡើងឃើញលៀបក្រែមលៀបកញ្ចក់គូចើមចេញទៅបាត់ព្រលឹមឡើងបានមកដល់ផ្ទះវិញអញសង្ស័យដូចមិនសូវស្រួលទេអញអាគេប្រឹងរស់ស៊ីចង់ងាប់អត់ដេកអត់ពួនទៅគិតគេក្នុងផ្លូវអាក្រក់អាហ្នឹងដែលគេហៅតែមិនបានធ្វើបុណ្យអីវានាំគ្នាយកនរកយកប្រែតមកដាក់ខ្លួនអាយកតែបាបមកដាក់ខ្លួន អញ្ចឹងសេដ្ឋីអនន្តសេដ្ឋីដូចគ្នាអាមិនបានធ្វើបុណ្យហើយស្អប់បុណ្យបុណ្យមកដល់ផ្ទះហើយជេរបុណ្យអ្នកដោយអាត្មាធ្លាប់ទេសនានឹងពេញអាត្មាចេះដាស់តឿនអ្នកមានអ្នកមានឡានមានជិះអ្នកខ្លះជិះឡានទំនើបរោរយតម្លៃជិត2លានដុល្លារប៉ុន្តែគ្នាសុំទៀនក្បែរស្តុបសុំតបាយហូបសុំទៀនលុយ500 1000មិនដាក់ឲ្យគ្នាហើយចង្អុលមុខទៀតឯងណាមិនធ្វើការរកស៊ីអីលើកដៃដឹងតែពីសុំទៀនគេអានឹងមានន័យថាគេយកប៉ុនមកឲ្យដល់ផ្ទះហើយមិនសบายចិត្តទទួលប៉ុនទៅទៀតអីយាយណាបើយើងតាំងចិត្តទៅអូអានេះយកប៉ុនមកអញទាំងព្រឹកហើយអញ្ចឹងដាក់ប៉ុនឲ្យអលោកមកបិណ្ឌបាតយាយខ្លះពងអ្នកខ្លះនៅពេញពងមិនទាន់បានលក់ដូរអីផងគ្រាន់តែបើកទ្វារក្រាកលោកអង្គខ្លះមកដល់មុខផ្ទះហ៎យាយនេះដាក់យកមីមកកញ្ចប់មកដាក់ដែរប៉ុន្តែគិតអាកាន់មីបដាល់វល់កាច់យកអញមិនទាន់បានបើកហាងលក់បាន100ផងមកដល់ផ្ទះទាំងព្រលឹមអាមុនដាក់ឆ្លៀតចិត្តឲ្យគិតចឹងទៀតបាទអានឹងអត់កើតទេបើថាដាក់មិនដាក់អីអូដេចគុណណាបើថាកុំឲ្យយកបាផងយកប៉ុនផងប្រាប់តែដេចគុណហើយកណាទៅបើកទ្វារឥឡូវមុខមិនទាន់លុបផងអុចបាយដាំមិនទាន់ផងដេចគុណមុនទៅទៀតសិនណាថ្ងៃហ្នឹងកណាអត់ទាន់ទេចាំមើលស្អែកអើថាអញ្ចឹងទៅលោកទៅហើយកុំបាច់និយាយកុំបាច់គិតអីបាទដាក់មិនដាក់អីប្រាប់អញ្ចឹងទៅប៉ុន្តែវាពិបាកដែរអាលោកព្រលឹមឡើងដល់ផ្ទះហ្នឹងអាហ្នឹងច្រើនតែមិនមែនលោកអីទេព្រោះស្រុកខ្មែរយើងវាអត់មានអាណាគេហាមឃាត់រឿងទិញស្វង់ទិញចពោទេអាណាក៏ទិញបានដែរហើយសក់ក្បាលហ្នឹងអាណាក៏កោបានដែរកោឲ្យពាក់តែស្បង់ពាក់តែចពោជិះម៉ូតូដប់ដើរបិណ្ឌហ្មងនេះវាមានតែចឹងដែរហើយចឹងបានតែពេលគេចាប់បានម្ដងម្ដងហ្នឹងគេចេះតែចោតចេះតែជេរលោកលោកមែនតែនយើងចង់ដឹងតែលោកមិនលោកឆែករមើលឆៃយាសង្ឃដីកាបើលោកបួសតាមច្បាប់តាមទម្លាប់តាមធម៌តាមវិន័យគេមានឆៃយាសង្ឃដីកាសម្គាល់ខ្លួនដូចអត្តសញ្ញាណប័ណ្ណអញ្ចឹងចេញដោយមន្ត្រីសង្ឃគេធ្វើឲ្យបើសាមណេរសង្ឃដីកាបើភិក្ខុឆៃយាអាហ្នឹងដូចអត្តសញ្ញាណប័ណ្ណប៉ុន្តែពេលចាប់បានមានដៃឆែករកអត្តសញ្ញាណប័ណ្ណលោកឯណាដឹងឲ្យចាប់បានថតផុសត្មងថាលោកអញ្ចេះលោកអញ្ចោះតាមពិតអាហ្នឹងមានលោកឯណាយាយអាលោកមែនតែនគ្នារៀនសូត្រចង់ងាប់ម៉ោង10អីបានបានដើរបានបាតចេញពីសាលាម៉ោង10អីដើរបិណ្ឌយកទៅចង្ហាន់នេះអាហ្នឹងសិតតលោកមែនតែនណាហើយអាព្រលឹមឡើងម៉ោង6ដល់ផ្ទះអាហ្នឹងអាត្មាមិនហ៊ានថាមិនទេយាយណាជួនកាលអង្គខ្លះលោកមែនតែនប៉ុន្តែលោករៀនល្ងាចលោកតនេព្រឹកលោកដើរបិណ្ឌបាតព្រឹកទៅថាអញ្ចឹងតិចមានលោកល្អមែនតែនលោកដើរបិណ្ឌព្រឹកដែរលោកខឹងអាត្មាប៉ុន្តែអាអ្នកមកព្រលឹមដល់ផ្ទះអាហ្នឹងក៏មិនសូវស្រួលប្រហែលដែរចេះប៉ុន្តែញោមមកដោយអាត្មានិយាយមិញអញ្ចឹងបើគ្នាមកសុំទានឧទាហរណ៍មនុស្សធម្មតាមិនមែនលោកសង្ឃគ្នាមកសុំទានផ្ទះយើងបើមានបាយយើងដាក់បាយមកដុំទៅបើមានខោឲ្យខោមួយទៅបើគ្នាដាច់ទឹកឲ្យទឹកមកផ្តិលទៅបើគ្នាចង់បានកឲ្យកមកកំប៉ុងទៅវាគ្មានខាតប្រមាណទេគេយកប៉ុនមកឲ្យយើងដល់ផ្ទះទៅហើយដាក់ប៉ុនទៅអានឹងអញ្ចឹងដោយអានន្តសេដ្ឋីអញ្ចឹងគេមកសុំទានដល់ផ្ទះមិនដាក់ឲ្យហើយជួលអ្នកបំរើ2អ្នកចាំព្រលឹមឡើងគឺឈរចាំ2អ្នកហ្នឹងអត់បាច់ធ្វើអីទេព្រលឹមឡើងងូទឹកស៊ីបាយហើយទៅឈរនៅខ្លោងទ្វារចាំជេរគេហ្នឹងមកហ្នឹងហើយគ្នាអ្នកក្រញោមហើយគេឲ្យធ្វើអីធ្វើនឹងតាមគេហើយអាចចេះទៀតណាញោមណាណែបើអាណារៀនជេរពាក្យប្លែកប្លែកបានកាន់តែច្រើនអាហ្នឹងបានរង្វាន់កាន់តែច្រើនណាវាអាចចេះទៅទៀតបើឯងជេរពាក្យអាដែលអាដែលរាល់ថ្ងៃនៅតែជាឧទាហរណ៍ថាជេរអានផ្ទះអានផ្ទះអានផ្ទះនៅតែអានផ្ទះហ្នឹងទេអត់ឡើងប្រាក់ខែទេតដូរអាដូរអាអីផ្សេងពីអានផ្ទះហ្នឹងទៅទៀតអាប់ដេតពាក្យជេរហ្នឹងបានថ្លៃច្រើនតែអាហ្នឹងឡើងប្រាក់ខែទៀតវាដល់ប៉ុណ្្នឹងទេខ្ញុំអើអញ្ចឹងទៅញោមឲ្យនិយាយកាត់សេចក្តីនៃរូតមកអាហ្នឹងដែលគេហៅថាចង់មានបច្ចុប្បន្នផ្លិចអីញោមផ្លិចអីផ្លេចបរៈលោកអាហ្នឹងក៏មិនកើតដែររួចដល់ដាច់ខ្យល់ទៅទៅកើតក្នុងនរកអាទោសៈចិត្តខឹងលោករាល់ថ្ងៃទៅនរករាប់មើលតាផុតពីនរកមកប៉ុន្តែចេះក្នុងកពីគេបញ្ជាក់ថាចេះអាគាត់នឹងស្លាប់ទៅមិនទាន់ទៅនរកភ្លាមទេគេឲ្យកើតក្នុងតកូលស្មោមក្នុងកពីគេដាក់អញ្ចឹងទៅកើតក្នុងតកូលស្មោមប៉ុន្តែអត់រួចទេណារួចពីជាតិមនុស្សនឹងដឹងតែទៅនរកហើយព្រោះទោសៈចិត្តរាល់ថ្ងៃអញ្ចឹងដាច់ខ្យល់ភ្លាមក៏កើតក្នុងពោះស្ត្រីក្នុងភូមិស្មោមឃុំស្មោមខេត្តស្មោមហ្នឹងនិយាយណាមកក្រុងស្មោមហ្នឹងមាន1000គ្រួសារអីគិតគិតទៅ1000គ្រួសារដូចច្រើនណាញោមណាគ្រាន់តែភូមិសុំអាអាកន្លែងស្មោមកន្លែងសុំទានហ្នឹងគឺ1000គ្រួសារយាយហើយគ្រាន់តែអានន្តសេដ្ឋីចោះចាប់បដិសន្ធិក្នុងផ្ទៃនៃស្ត្រីក្នុងភូមិស្មោមនឹងភ្លាមគ្រាន់តែថ្ងៃអានន្តសេដ្ឋីចោះមកកើតភ្លាម មកក្រុងស្មោមនៅគ្មានអាណាដើរសុំបាយបានមួយដុំចង្រៃហ្មងយាយគ្រាន់តែថ្ងៃវាចោះចាប់បដិសន្ធិពោផ្ទៃភ្លាមមកក្រុងនៅគ្មានអាណាទៅសុំអីបានទេអាចឹងចវាយក្រុងណែត្បិតតាក្រុងហ្នឹងក្រុងសុំទៀនមែនប៉ិនគេមានចវាយស្រុងគេមានចវាយក្រុងគេមានចវាយស្រុកគេមានមេឃុំគេមានមេភូមិដូចតែយើងអញ្ចឹងដែរព្រោះនៅឥណ្ឌាគេបែងចែកវណ្ណៈយាយណាទល់រាល់ថ្ងៃនោះក៏នៅតែបែងចែកវណ្ណៈដែរនៅឥណ្ឌាអ្នកមាននៅជាមួយអ្នកមានអ្នកក្រនៅតែប្លុកអ្នកក្រមិនអាចចូលគ្នាដាច់ខាតនៅឥណ្ឌាទល់រាល់ថ្ងៃនោះញោមមិនមែនតែសម័យព្រះគេនៅបែងចែកវណ្ណៈអញ្ចឹងញោមមើលឥណ្ឌាអ្នកក្រក្រវេទនាណាស់ញោមណាទៅផ្ទាល់បានដឹងថាវេទនាអាអ្នកក្រក្រតែហ្មងវានៅអាប្លុកក្រក្រគេមិនឲ្យចូលនៅជាមួយគេអ្នកមានទេនឹងដូចកូរ៉េខាងជើងអញ្ចឹងអ្នកណាចង់មកនៅក្នុងទីក្រុងហ្នឹងវាតល់តែរដ្ឋអ្នកសញ្ញេអនុញ្ញាតឲ្យមកនៅមិនមែនចិត្តតែសុកសុកបានទៅនៅកើតទេញោមនៅវាអញ្ចឹងវាផ្ដាច់ការអញ្ចឹងណានិយាយរឿងយើងឯនេះកុំទៅឯណាវែងឆ្ងាយហើយដល់ឲ្យចឹងទៅញោមហើយគ្រាន់តែថ្ងៃចុះចាប់បដិសន្ធិអស់ចាណាស់មកក្រុងស្មោមនៅគ្មានអាណាដើរសុំអីបានទាំងអស់អញ្ចឹងមេស្មោមនេះគេគិតថាអេចវាយក្រុងគេគិតថាប្រហែលជាកើតហេតុភេទចម្លែកអីហើយបានជាវាមិនដែលជួបប្រទះទេមកប្រវត្តិសាស្ត្រមិនដែលមានអ្នកណាដល់ថ្នាក់ម៉ងទៅសុំទាំងអស់គ្នាអត់មានអ្នកណាសុំអីបានទាំងអស់ប្រហែលជាមានបញ្ហាកើតហេតុភេទចម្លែកអីក្នុងក្រុងយើងហើយបើអញ្ចឹងបែងចែកជាក្រុមប្រមូលអស់ប្រជាពលរដ្ឋអ្នកក្នុងក្រុងនឹងមកគេបែងចែកជាក្រុមមួយក្រុម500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 ហើយគេធ្វើពិធីចាប់ស្លាកគេមានអាចារ្យគេគ្រប់ក្រុមបោះឡើងលើទៅវាមិនទៅណាវាទៅទៅទៅទុំតែលើក្បាលម្ដាយអនន្តសថីនេះទុំម្ដងពីរដងបីដងបោះទៅកើតក៏នៅតែមួយលិចបោះទៅជើងក៏នៅតែមួយលិចបោះទៅត្បូងក៏នៅតែអាស្លាកនៅវារត់មករកម្ដាយអនន្តសថីនៅឥណ្ឌាគេជឿណាស់ញោមដោយប្រពន្ធនាយសំពៅអញ្ចឹងគេចាប់ស្លាកម្ដងពីរដងសំពៅវាកើងនៅកណ្ដាលសមុទ្រនោះហើយដល់ចាប់ម្ដងពីរដងចំប្រពន្ធនាយសំពៅគេលើកប្រពន្ធនាយសំពៅដាក់លើក្តារចងផ្អោបនឹងក្តារគ្រាន់តែតម្លាក់ដល់ទឹកសំពៅវាទៅមុខធម្មតាណែវាអស់ចាអញ្ចឹងបានតែគេជឿណាស់អញ្ចឹងគេផ្សងបោះម្ដងចំនាងនឹងពីរដងចំនាងនឹងបីដងចំនាងនឹងគេថាអូបើអញ្ចឹងនាងនឹងហើយចង្រៃកាលកណីមកនៅក្នុងស្រុកភូមិយើងបើអញ្ចឹងបដិញនាងនឹងចេញពីក្រុងយាយហើយគ្រាន់តែបដិញនាងនឹងចេញកាលណាគេដើរសុំទៀតបានធម្មតាអស់ចាណាស់នាងនេះប្តីលែងចោលទៀតពីព្រោះដើរតាមនាងហ្នឹងដើរសុំទៀនគេអត់ដាក់ឲ្យដូចតែគ្នាអាហ្នឹងបានដឹងតែប្តីយើងស្រឡាញ់យើងប៉ុណ្ណាយាយណាដល់អញ្ចឹងបានអាត្មាមើលរឿងហ្នឹងបានអាត្មាគិតថាគ្រាន់តែដើរសុំទៀនគេអត់បានអត់សុខចិត្តស្លាប់ជាមួយប្រពន្ធដាច់កាពះទេដើរចោលប្រពន្ធចោលកូនក្នុងពោះលែងប្រពន្ធឯងចោលដើម្បីខ្លួនឯងរស់យាយគិតមើលអាហ្នឹងបានដឹងតែប្តីយើងស្រឡាញ់យើងប៉ុណ្ណាញោមហើយចឹងបានគេនេះមិនចង់ធ្វើប្តីមិនចង់ធ្វើប្រពន្ធនៅចឹងតែហ្មងទៅអព្យាក្រឹតព្រោះប្តីហ្នឹងញោមមើលប្តីមិនស្រួលឯណាគ្រាន់តែដើរសុំមិនបាននៅជាមួយប្រពន្ធមិនកើតលែងប្រពន្ធចោលយាយឲ្យប្រពន្ធតែលតោលពីរអ្នកកូនក្នុងពោះនឹងរស់នៅវេទនាដើរសុំគេទៀនគេមិនបានអាហ្នឹងហើយដែលគេហៅថាអ្នកណាមានបុណ្យបានកូនព្រះអ្នកណាខ្វះបុណ្យបានកូនប្រែតអញ្ចឹងអញ្ចឹងនាងហ្នឹងខ្វះបុណ្យបានកូនប្រែតមកកើតជាមួយវាវេទនាតាំងពីមិនទាន់កើតរួចដល់អាញោមហើយអាពពោះផងអាដើរសុំគេមិនបានផងរួចអាចិត្តគ្រប់ខែណាបើដើរសុំឲ្យយើងធម្មតាមនុស្សយើងអាឃើញអញ្ចឹងយើងអាណិតណាឃើញមនុស្សពោះធំពពោះចិត្តគ្រប់ខែលើកដៃសាពះសុំទៀនញោមឲ្យតាំងញោមតាំងអាត្មាមានស្អីដាក់ឲ្យអស់ឥឡូវហ្នឹងអាណិតណាស់ប៉ុន្តែយាយហើយនាងនឹងទៅណាដុំដីដល់នឹងទៅណាគេជេរទៅហ្នឹងដោយសារអីដោយសារអនន្តសថីក្នុងពួងកាលជាតិមុនដល់ថ្នាក់ជួលអ្នកបំរើឲ្យឈរជេរគេនៅមុខផ្ទះហើយដល់អញ្ចឹងទៅណាគេជេរទៅហ្នឹងយាយហើយនិយាយកាត់សក្តីនៃរូតមកឆាប់ចប់ចប់ឥឡូវហើយចបៃចិត្តចប់ហ่ะហើយដល់អញ្ចឹងទៅញោមដល់ពេលកើតមកបីអាកូនដែលដុំឈាមមកនៅដូចដុំឈាមហ្នឹងវាឃ្លានបាយពេកដើរសុំទឹកសុំបាយគេមិនដាក់ឲ្យទៀតញោមមើលវាអស់ចាប៉ុណ្ណឹងអាថានៅក្នុងពោះទៅថាគេមិនដាក់ឲ្យអាបីកូនដូចដុំឈាមនៅដៃឈាមបលិបលាក់ពេញខ្លួនហ្នឹងដើរសុំគេគេមិនដាក់ឲ្យទៀត ដល់តែចឹងដើររើសសម្រាមរើសអាចំណៃដែលគេបោះចោលតាមកំណោសម្រាមលែងដើរសុំដើររើសតែកំណោសម្រាមហូបឯងព្រោះដើរសុំមួយជីវិតក៏សុំមិនបានដែរពីព្រោះកូននោះវាចង្រៃអញ្ចឹងដែរដឹងថាចង្រៃដោយសារកូននឹងដែរតាប្តីក៏លែងចោលតាអ្នកភូមិអ្នកស្រុកក៏គេបដិញចេញពីភូមិពីក្រុងដែរបើអញ្ចឹងលែងដើរសុំគេដើររើសកំណោសម្រាមនឹងហូបអាណាគេបោះស្អីចោលភ្លក់ស្អុយអញ្ចឹងទៅចិត្តតែហូបទៅយាយឲ្យពេលអ្នកកូននឹងដល់ពេលធំទៅកូននឹងធំចេះដើរចេះនិយាយតិចទៅបានម៉ែនឹងផ្ដាប់កូនកូនហើយម៉ែបើទ្រាំទ្រពកូននៅជាមួយកូនតទៅទៀតម៉ែបែបអាយុខ្លីហើយឥឡូវកូនហើយម៉ែជួយកូនបានប៉ុណ្ណឹងទេណែចិត្តជាម្ដាយណាមិនសុកចិត្តចោលកូនទេតែបើឲ្យចោលតាំងពីមិនទាន់កើតម្លេះតែម៉ែនេះទ្រាំម៉ែកើតកើតហើយចិញ្ចឹមម៉ែដល់ធំចេះដើរចេះនិយាយទៀតបានដើរចោលបានប្រាប់កូនតកូនមាសម្ដាយហើយម្ដាយទ្រាំទ្រកូនឯងលែងបានហើយបើម៉ែនៅទៀតម៉ែអាយុខ្លីហើយអាណិតម៉ែណាកូនណាកូនឯងកាន់បែងដើរសងព្រេងខ្លួនឯងទៅម៉ែក៏ដើរផ្សងព្រេងតាមកម្មវាសនារបស់ម៉ែចុះយាយហើយអានន្ទសេដ្ឋីចាប់ផ្ដើមកាន់បែងចានដើរតែលតោលតែលតោលទៅដល់ផ្ទះខ្លួនឯងស្រាប់តែទៅដល់ផ្ទះលែងឃើញចដើឃើញផ្ទះយេអានេះផ្ទះអញនេះតាណែតំណឹងដែលគេច្រើនតែនិយាយថាចាំជាតិចាំជាតិនេះវាមានមនុស្សចាំជាតិអញ្ចឹងមែនណាញោមញោមជឿហ៎ញោមជឿហ៎ជឿទេញោមជឿហ៎ជឿហ៎យាយជឿហ៎ជឿហ៎តាជឿហ៎ហើយបើជឿបានអីជាបន្ទាល់ម៉ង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 ញោមអស់ចាណាស់ឃើញផ្ទះឃើញចដើឃើញកូនឯងចាំទៅមកហ៊ីអានេះផ្ទះអញទេតាអានេះផ្ទះអញគាត់ណាឃើញផ្ទះឃើញចាំតែផ្ទះអញកូនអញឯងអានេះមូលសរីកូនប្រុសអញទេអូអានេះនាងឯងកូនប្រសាអញអានេះចៅអញទេញោមចាំកូនចាំផ្ទះចាំចៅដើរចូលទៅក្នុងផ្ទះរត់ត្រាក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 ់ទៅដល់ចដើអានន្ទសេដ្ឋីគេកំពុងតែអង្គុយសាសងនិយាយលេងជាមួយប្រពន្ធគេហូបបាយថ្ងៃត្រង់ហើយគេបលែងប្រពន្ធគេលេងអាកូនគេលេងនៅក្រោមផ្ទះនេះជាមួយអ្នកបំរើដល់អាកូនវាក៏លេខឃើញអានន្ទសេដ្ឋីមនុស្សស្អីក៏វាអាក្រក់យ៉ាងហ្នឹងស្គមកព្រីងកប្រឹងដូចសត្វនរកសត្វប្រែតមិនដែលឃើញជួបប្រទះមនុស្សស្អីក៏អាក្រក់យ៉ាងហ្នឹងកូននន់អាមូលសរីគេយំស្រែកគេខ្លាចគេដល់ឲ្យយំស្រែកយំស្រែកស្រាប់តែលឺដល់អាមូលសរីដែលជាកូនខ្លួនឯងនៅលើផ្ទះនោះអាម៉េចកូនអញយំអញ្ចឹងអាបាវឯងមើលកូនអញអាម៉េចស្រាប់តែកលេចមកឃើញអានន្ទសេដ្ឋីនឹងអត់ដឹងថាឪខ្លួនឯងទេចុះបើកើតជាក្មេងអ្នកសុំទានណាណាទៅអង្គុយចាំឪខ្លួនឯងតាអានន្ទសេដ្ឋីតើបានតែចាំកូនចាំផ្ទះប៉ុន្តែអាកូនខ្លួនឯងមូលសរីនេះមានស្គាល់ឪឯណាបើដូរមុខដូរមាត់អត់ហើយឪអញស្អាតសឹងអីឪអញល្អសឹងអីឪអញមិនអញ្ចឹងទេហើយមានមានដឹងតែឪទេញោមណែអាហ្នឹងហើយញោមដែលអាត្មាដាស់សតិញោមគ្រប់គ្នាថាញោមហើយធ្វើបន់ទុកឲ្យហើយទៅតន់យើងធ្វើកើតកុំពឹងប្តីកុំពឹងកូនតែដាច់ខ្យល់ទៅផ្ទះវានៅតែផ្ទះប្តីនៅតែប្តីកូននៅតែកូនបើតាស្លាប់មុនយាយចូលវត្តធ្វើយាយជីតែបើយាយស្លាប់មុនតាដឹកយាយមកមួយទៀតវាខុសគ្នាអញ្ចឹងញោមហើយគេគ្មានចាំយើងទេញោមគេគ្មានចាំមុខទេញោមមើលដូចអានន្ទសេដ្ឋីអញ្ចឹងមករកកូនវិញចាំតែខ្លួនឯងតែអាកូនមានចាំឯណាដល់គេថាយីចោះអ្នកសុំទានមកពីណាអញ្ចឹងបានកូនអញវាស្រែកអានន្ទសេដ្ឋីដែលជាក្មេងសុំទានថាយីកូនឯងមិនហៅឪអញ្ចឹងកូនឪឪឪកូនឯងកូនឯងហៅឪអីអញ្ចឹងអានអាមូលសរីតាយេមិនត្រឹមតែមកកំឡាចកូនអញឲ្យខ្លាចទេមកមកតាំងងារធ្វើឪអញទៀតឪអញណាអញ្ចឹងមកប្រមាថការទៀនឪអញអាបាវឲ្យចាប់កូននោះវៃទប់ទាត់ឆាក់ឲ្យមែនទេគេក្តៅកាហាយគេប្រើអ្នកបំរើ6 7អ្នកទាត់ឆាក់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 ម្នាក់មួយដៃម្នាក់មួយជើងម្នាក់មួយដៃម្នាក់មួយជើងទៅសន្លប់ហូរឈាមក៏ក្លែកក៏ក្លាក់បែកមុខបែកមាត់គេលើកយកទៅដាក់កំណោសម្រាប់បោះចោលប្រោកឯណោះងើបវត្តទីមទៅទើមព្រះនឹងវត្តនោះព្រះអង្គប្រមើលមើលមកអូដល់ពេលត្រូវប្រោសអានន្ទសេដ្ឋីហើយអានន្ទហើយតោះយើងសំដែងបដិហាញ៉ាំងអធិវុទ្ធិហោះវឹងមកដល់ផ្ទះមូលសរីមូលសរីក៏លេទៅលបងឃើញលោកអីហុយមិញអញទៅវាយអ្នកសុំទានហើយឥឡូវអាងោលនឹងមកចង់អញវាយមួយទៀតហីចុះគេមានជ្រះថ្លាមួយអាងោលនឹងណាបើឲ្យគេបង្រៀនតាំងពីកើតមកឃើញលោកឃើញអ្នកសុំទានដឹងតែជេរព្រឹកល្ងាចនោះហើយដល់អញ្ចឹងស្រាប់តែព្រះសម្មាសម្ពុទ្ធព្រះអង្គយាងដោយរិទ្ធមកដល់មែនត្រឹមចូលត្រឹមលបងផ្ទះនេះសំដែងបដិហាមកឈរចំពីមុខអនន្តសេដ្ឋីបាទមូលសរីមូលសរីភ្ញាក់ព្រឺតទេ ហើយព្រះអង្គនេះមិនក៏មានរិទ្ធយ៉ាងហ្នឹងអ្នកបំរើហៅអ្នកបំរើឲ្យមកចាប់ក្រៀកព្រះចេញអ្នកបំរើគ្រាន់តែចូលមកដូចធូលីអញ្ចឹងអីដូចធូលីវាត្រូវខ្យល់អញ្ចឹងហើខ្ទៀតចេញទាំងអស់បានព្រះតាមនាលមូលសរីតថាគតមកនេះមិនចង់បានទ្រព្យមូលសរីទេមិនចង់បានបាយមូលសរីទេតែចង់ប្រោសមូលសរីប្រោសស្អីយើងមានស្អីទៅប្រោសណែមូលសរីអ្នកឯងបើមិនចង់ធ្លាក់នរកធ្លាក់ប្រែតរងទុក្ខវេទនាដូចក្មេងសុំទានដែលអ្នកឯងវាយមិញនឹងទេអ្នកឯងស្ដាប់តថាគតបន្តិចគ្រាន់តែលឺសូវចឹងភ្ញាក់ព្រឺតអីចុះមិនលោកតែមកមិនលោកដឹងថាអញវាយក្មេងបើក្មេងយកចោលធុងសម្រាមបាត់ទៅហើយហ្នឹងហួចមិនលោកដឹងអញវាយក្មេងចុះព្រះលោកញៀនដឹងណាញោមអស្ចារ្យណាស់លោកអាចដឹងអតីតបច្ចុប្បន្នអនាគតលោកមើលដឹងទាំងអស់សំបីតតាអង្គុយស្ដាប់ធម៌ហ្នឹងបើព្រះសំដែងធម៌ដឹងតែញោមបងកម្មាហ្នឹងពងអង្គុយគិតអីមើលតែយាយនោះពងអង្គុយគិតអីតានេះពងគិតកូននៅផ្ទះយាយនោះពងគិតកតុយគិតកតុយលេខម៉ោង12ចេញមកលេខញោមនោះអង្គុយគិតអីគិតអីព្រះដឹងទាំងអស់ប៉ុន្តែបើអាត្មាមើលមិនដឹងទេប៉ុន្តែព្រះលោកដឹងហ្មងអញ្ចឹងលោកដឹងលោកមើលនឹងវត្តលោកដឹងថាទៅវាយក្មេងហើយអើក្មេងហ្នឹងគឺអនន្តសទ្ធិឪពុករបស់អ្នកឯងហ្នឹងបើអញ្ចឹងឥឡូវអញ្ចេះបើអ្នកឯងមិនចង់វេទនាដូចក្មេងដែលអ្នកឯងទៅវាយមិញហ្នឹងទេស្ដាប់តថាគតសិនក្មេងដែលអ្នកឯងវាយមិញហ្នឹងគឺឪរបស់អ្នកឯងហ្នឹងហើយអានេះភ្ញាក់ព្រឺទៀតទេមុនអញវាយមិញហ្នឹងមកពីអញខឹងខ្លាំងណាស់បានអូគិតទៅណោះបុណ្យកុសលនឹងវានៅខ្លួនយើងឯតើមិនមែននៅនឹងរូបភាពខាងក្រៅទេវានៅនឹងចិត្តគំនិតយើងកើតសេចក្តីជ្រះថ្លាល្អបរិសុទ្ធនៅទាំងខ្លួនហើយយើងទាំងអស់គ្នាសុំសិលធ្វើបុណ្យពាក់កណ្ដាលពេញមួយជីវិតហើយវាចាញ់អ្នកផឹកស្រាបើអញ្ចឹងទេយើងទាំងអស់គ្នាធ្វើបុណ្យភ្លេចអកិតគិតប្រាក់លោកកុំភ្លេចបច្ចុប្បន្នឬក៏គិតតែបច្ចុប្បន្នកុំភ្លេចប្រាក់លោកយល់យល់លោកនិយាយហ៎ញោមអាមួយគិតតែប្រាក់លោកប៉ុន្តែភ្លេចបច្ចុប្បន្នអូយអាមួយទៀតគិតតែបច្ចុប្បន្នប៉ុន្តែវាភ្លេចប្រាក់លោកដែរអាហ្នឹងក៏មិនកើតដែរមានន័យថាអ្នកខ្លះប្រឹងរកស៊ីលីសែងរែកពុនកាប់កោះលីសែងប្រឹងតែបច្ចុប្បន្នហ្នឹងជួនកាលប្រឹងចង់មានពេកអាម៉ែក៏មិនមើលឃើញអាឪក៏មើលមិនឃើញអាឪឈឺម៉ែឈឺក៏អត់មានពេលយកឪយកម៉ែទៅពេទ្យអាឡើងជាអុកញ៉ាហើយក៏មិនព្រមធ្វើផ្ទះឲ្យម៉ែឲ្យឪមិនព្រមមើលខុសត្រូវម៉ែឪម៉ែឪឈឺជាមិនដែលរវល់វាគិតតែចង់មាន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 ពេកអជួនកាលទៅអាស៊ីកាពះខ្លួនឯងក៏មិនហ៊ានចង់ស៊ីដែរខ្ចប់លុយខ្ចប់ពេជ្រខ្ចប់មាសខ្ចប់ប្រាក់ដើរទិញដីទិញផ្ទះចង់មានមែនតែនទៅអាហ្នឹងក៏មិនកើតដែរគេហៅថាគិតបច្ចុប្បន្នភ្លេចប្រាក់លោកពេកក៏មិនកើតដែរអាម៉ែក៏មិនគិតឪក៏មិនគិតតាក៏មិនគិតយាយក៏មិនគិតគ្រូក៏មិនដឹងគុណប្រពន្ធក៏មិនព្រមមើលអ្នកដតីមិនខ្ចីខ្វល់ជាមួយទាំងអស់ដីរាប់រយកន្លែងនៅមួយឆ្លៀតយករបស់យាយប្រៃវែងមកពកឲ្យយាយនឹងទឹកភ្នែកទៀតមកប្លន់យាយនឹងទៀតឧទាហរណ៍អញ្ចឹងណាអាហ្នឹងគេហៅថាចង់មានបច្ចុប្បន្នភ្លេចប្រាក់លោកក៏អត់កើតដែរឬក៏គិតតែប្រាក់លោកភ្លេចបច្ចុប្បន្នក៏អត់កើតដែរញោមត្រូវថ្លឹងថ្លែងឲ្យស្មើគ្នាព្រះអង្គសម្ដែងថាមជ្ឈមាបដិបទាផ្លូវដែលយើងត្រូវដើរសំបីតែផ្លូវទៅនិព្វានក៏ត្រូវដើរផ្លូវកដាលដែរកុំឲ្យវាផ្អៀងអាហ្នឹងបានយើងដល់និព្វានអដ្ឋង្គិកមៈទាំង8ឬអរិយមគ្គាទាំង8មជ្ឈមាបដិបទានឹងឯងផ្លូវកដាលដែលយើងត្រូវដើរកុំឲ្យវាផ្អៀងអញ្ចឹងយើងជាបឋមជនសន្សំសេចក្តីល្អក៏ដូចគ្នាអបរៈលោកក៏យើងគិតអបច្ចុប្បន្នក៏យើងគិតកុំឲ្យវាផ្អៀងខាងណាមួយអានឹងយើងនឹងដល់នៅសេចក្តីសុខនិងសេចក្តីចម្រើនទាំងអស់គ្នាណាយាយសូមអនុមោទនាណនឹងណនិស័យបុណ្យកុសលឧបនិស្ស័យរបស់មនុស្សខុសៗពីគ្នាកុំសើចកុំយំណពៀទាំងឡាយឆ្លងពេលខ្លះយើងមិនបានធ្វើបុណ្យអីច្រើនកុំយកបាបដាក់ខ្លួនឃើញគេនិយាយដើមគ្នាដើរចេញឲ្យឆ្ងាយបងឃើញគ្នាយ៉ាងម៉េចយើងណកុំសើចយំដូចព្រះអង្គប្រពនិស័យញោមបុណ្យតាក់តែងឲ្យខុសៗពីគ្នាអាស្រ័យហេតុដោយព្រះអង្គប្រពណនាងខុចតរាញោមមើលយាយណាធ្លាប់ស្ដាប់ធម៌នាងខុចតរាមិនញោមនាងខុចតរាកោងខ្នងមិនចឹងហើយនាងហ្នឹងកងខ្នងមិនមែនតែមួយជាតិទេណាកងខ្នង500ជាតិហើយ500ជាតិដែលកងខ្នងហ្នឹងគឺធ្វើខ្ញុំគេ500ជាតិដែរបងដោយសារអីដោយសារកាលពីអតីតហ្នឹងនាងហ្នឹងឃើញលោកតាចាស់មួយអង្គលោកដើរបិណ្ឌបាតលោកគោចរបិណ្ឌបាតហើយលោកវាចាស់យាយ ហើយលោកត្រុតត្រោមជារាផងហើយដើរទៅឈើច្រត់ផងកាន់បាតផងដើរទៅអង្គប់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 នាងហ្នឹងឃើញលោកតាហ្នឹងដើរអង្គប់អង្គប់ដូចល្អសើចណាអេចូលលោកតានេះដើរដំណើរអីក៏ល្អសើចម៉េះវើយណាយើងនាំគ្នាមើលលោកតានេះដើរដូចគេរំអញ្ចឹងដើរអញ្ចឹងដូចគេរំអញ្ចឹងអើមើលលោកតានេះដើរដូចគេរំអើហើយដល់ហើយនាងហ្នឹងគេហៅមិត្តភក្តិគេមកមើលអញ្ចឹងមកគេធ្វើខ្លួនគេដូចលោកតាហ្នឹងគេអង្គប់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 អញ្ចឹងហ្នឹងតែគេធ្វើតែអង្គប់អង្គប់តាមគេប៉ុណ្ណឹងឯងនេះត្រូវអង្គប់អង្គប់500ជាតិនឹងប្រយ័ត្នអឺណឃើញយ៉ាងណាយើងកុំសើចកុំយំនឹងកុំកុំកុំយកបាបមកដាក់ខ្លួនពេលខ្លះយើងព្យាយាមចម្រើនតែសេចក្តីល្អខ្លួនយើងហើយយើងដឹងតែយើងកំពុងតែខ្វះអីយើងខំប្រឹងបំពេញសេចក្តីល្អហ្នឹងឲ្យបានច្រើនជាឧបនិស្ស័យសម្រាប់ខ្លួនយើងឲ្យញោមហើយណមនុស្សយើងម្នាក់ម្នាក់មិនមានអីក្រៅអំពីបុណ្យកុសលនឹងទេមានតែបុណ្យកុសលនឹងហើយជាទីពឹងហើយណាមនុស្សដូចគាត់ចឹងមកគិតថាមនុស្សល្អវិញពេលខ្លះណាណអត់ចេះទៅបៀតបៀនអ្នកណាទេមនុស្សចរិតអញ្ចឹងណភាកច្រើនចិត្តនឹងតោតុនតុនភ្លុនឃើញអ្នកណាក៏ស្រឡាញ់ដែរមនុស្សចឹងឃើញយាយក៏ស្រឡាញ់ឃើញតាក៏ស្រឡាញ់ឃើញក្មេងប្រុសក៏ស្រឡាញ់ឃើញក្មេងស្រីក៏ស្រឡាញ់ស្រឡាញ់ទាំងអស់នឹងជាពិសេសឃើញមនុស្សណាក្រខ្សត់អញ្ចឹងបានមកធ្លាប់និទានរឿងមួយពេលខ្លះយាយយាយទៅវត្តសុំសិលហ្នឹងចាញ់អ្នកផឹកស្រាទៅបងមែនលើកទឹកចិត្តឲ្យញោមនាំគ្នាផឹកស្រាទេប៉ិនអ្នកប្រាជ្ញយើងគេនិទានរឿងមួយមកឲ្យយើងរៀនឧទាហរណ៍ឲ្យយើងរៀនពិចារណាពេលមួយប្រអិនបានបើកឋានសួគ៌ឲ្យអ្នកណាមានឧបនិស្ស័យបញ្ញាប់ឡើងមកឋានសួគ៌ទាំងអស់គ្នាមកអញ្ចឹងបកោប្រកាសប្រាប់អស់ប្រជានរាជដឹងឮគ្រប់គ្នាហ្នឹងមនុស្សឋានមនុស្សនឹងដឹងឮពេញមួយឋានមនុស្សហ្នឹងថាប្រអិនកំពុងតែបើកទ្វារឋានសួគ៌គេលើកជាឧទាហរណ៍ណារឿងហ្នឹងអត់មានក្នុងកាពីទេញោមមិនបាច់ទៅមើលបៃដកឯងអត់មានទេអ្នកប្រាជ្ញគេលើកដើម្បីឲ្យយើងរៀនពិចារណាពេលខ្លះកុំបញ្ញាប់ទៅនិព្វានផ្លេចប្តីផ្លេចប្រពន្ធកុំបញ្ញាប់ទៅនិព្វានផ្លេចកូនផ្លេចចៅកុំបញ្ញាប់ទៅនិព្វានផ្លេចខ្លួនបងអាលោកខាងមុខក៏គិតអាបច្ចុប្បន្នក៏គិតបានវាល្អបងកុំឲ្យវាផ្អៀងទៅតាខាងណាមកខាងណាញោមណាតយាយខ្លះគិតចង់និព្វានមែនតើមួយថ្ងៃមួយថ្ងៃដើរបបួលគេតទៅប៉ុនតិចតិចបួលគេទៅព្រៃវែងតិចតិចបួលគេទៅបាត់ដបងតិចតិចបបួលគេទៅបៃលិនតិចតិចបបួលគេទៅតកែវមួយថ្ងៃមួយថ្ងៃដើរបបួលទៅគេម៉ោង3ចិត្តភ្លឺឡើងឡានចុចចផ្លេគេដេកពួនអត់បានឆ្កែព្រុសពេញតភូមិហ្នឹងទៅបបួលគេថ្ងៃមួយបបួលគេទៅ2ឡានទៅបៃលិនដល់ទៅចប់ខែកឋិនទៅនាំគ្នាដើរលេងព្រំដែនថៃនោះបន្តិចទៅទៅបាត់ដបងសំឡូតភ្នំសំពៅអីតិចទៅមកសៀមរាជតិចទៅកវែលចុះកវែលឡើង3ថ្ងៃបានមកដល់ផ្ទះវិញដល់មកដល់ផ្ទះគ្រាន់តែចុះពីលើឡានប្តីតមកដៃហើមភ្នែកប៉ិនកដៃហើយហើយដល់ហើយយាយនឹងមកថ្វាយអង្គមអាត្មាថាលោកគ្រូកណាដូចលែងចង់ជឿប៉ុនណាដូចលែងចង់ជឿប៉ុនណាហើយសួរមិនចឹងយាយកែងញោមដូចជ្រះថ្លានឹងប៉ុនណាអាត្មាឃើញដូចប៉ុនណាក៏ឃើញមុខញោមដែរដូចមកទៅទេសនាដូចមិនសូវច្រឡោះមុខញោមទេញោមដូចឃើញគ្រប់រោងប៉ុនឯមិនបានលែងជឿប៉ុនលោកគ្រូគិតមើលកណាធ្វើប៉ុនសុំសិលប៉ុនដែរដូចមិនដែលអាផលប៉ុននឹងឲ្យជាសុខសោះមកប៉ុនពេលណាបើមិនបានរឿងក្នុងផ្ទះតិចប្តីជេរថាចេះថាចោះតិចកូនចេះកូនចោះមានបញ្ហារហូតហើយថ្ងៃមួយកណាហែកឋិនទៅបៃលិន3ថ្ងៃត្រឡប់មកដល់ផ្ទះវិញប្តីដាក់ម្ដាយដៃគុណមើលភ្នែកកណាតំខៀវតាន់បាត់ខៀវនេះដៃគុណមើលហ្នឹងនៅខៀវឡើយដៃគុណមើលចឹងកណាគិតថាដូធ្វើប៉ុនដូចបានដែរចង្រៃកណាដូចលែងចង់ធ្វើប៉ុនណាអាត្មាថាអានេះមិនមែនប៉ុនទេញោមឯងកុំបន្ទោសប៉ុនបើអាត្មាប្តីញោមឯងអាត្មាដាក់3ដៃនោះហ្នឹងមិនមែនមួយដៃទេអីចុះមិនចឹងលោកគ្រូអាចចុះបើញោមឯងដើរចោលផ្ទះគេដាច់បាយដាច់ទឹកមកពីធ្វើការវិញបាយមិនដឹងនៅតាណាទឹកមិនដឹងនៅតាណាជ្រូកមិនដឹងបាយណាមន់មិនដឹងបាយណាកូនមិនដឹងបាយណាដើរចោលផ្ទះធ្វើដូចខ្លួនឯងកំមុំនឹងដើរចោលប្តីចោលផ្ទះចោលកូន3ថ្ងៃអីហើយមកឲ្យត្រូវមួយដៃអាត្មាថាតាហ្នឹងតិចទេបើអាត្មាលើសតាហ្នឹងទៀតហ្នឹងដើរចោលផ្ទះ3ថ្ងៃអីហើយណហ្នឹងអើបើគេខ្លួនមួយគេចេះដើរញោមនេះអាហ្នឹងដែលយើងណប្រាថ្នាទៅនិព្វានវាផ្លេចអាលោកហ្នឹងហ្នឹងហេជនអ្នកណាគេក៏ ចងពេទ្យប៉ោងនឹងឲ្យបានគ្រាន់តែកំដររោគហ្នឹងនិយាយនេះស្ដាប់ស្ដាប់លឺមកផាំងទៅស្ដាប់ស្ដាប់លឺមកផាំងទៅឯងភ្ញាក់ពីរបីដងហ៎ក៏អឺណោះនិយាយរឿងយើងពេលខ្លះអាអ្នកទៅសុំសិលចាញ់អ្នកផឹកស្រាចំណុចខ្លះណាវាមិនមែនថាសេចក្តីល្អអ្នកសុំសិលហ្នឹងចាញ់អ្នកផឹកស្រាទាំងអស់ហើយប៉ុន្តែរឿងហ្នឹងគេលើកឲ្យយើងពិចារណាមើលប៉ាអិនលោកបើកទ្វារឲ្យឋានមនុស្សហ្នឹងអ្នកណាមានឧបនិស្ស័យអ្នកណាសន្សំសេចក្តីល្អបញ្ញាប់នាំគ្នារូតរះឡើងឋានសួគ៌ឥឡូវទ្វារឋានសួគ៌ពងតបើកអាចង់ឲ្យអ្នកទៅចង់ទៅឋានសួគ៌មុនគេអ្នកណាញោមអ្នកណាអ្នកណាចង់ទៅឋានសួគ៌មុនគេមិនយាយយាយតាតាសិល8សិល10អាចារ្យយាយជីហ្នឹងមុនគេគ្រាន់តែលឺសូគេបើកបើកទ្វារឋានសួគ៌នេះឯងនេះវិចពងវិចរត់ម្នាក់ម្នាក់នឹងទៅសំដៅរហឋានសួគ៌ហើយរត់ទៅកាត់ព្រៃកាត់ភ្នំទៅដើរទៅស្រាប់តែប៉អិននិមិត្តស្រីពោះធំម្នាក់នៅកដាលផ្លូវហ្នឹងនិមិត្តស្រីពោះធំហ្នឹងហើយប៉អិនបានបញ្ជាក់ណាបញ្ជាក់ថាបញ្ញាប់ឡើងឋានសួគ៌ឲ្យតន់កាលណាមិនតន់ទេដល់ម៉ោងដល់ពេលបិទទ្វារហើយហើយដល់លឺសូអញ្ចឹងយាយយាយតាតានេះរត់ពីផ្ទះមកវិចបង្វិចម្នាក់ម្នាក់រត់ឡើងឋានសួគ៌ដល់រត់ដល់កដាលព្រៃឃើញស្ត្រីពោះធំដែលប៉អិននិមិត្តហ្នឹងណានិមិត្តធ្វើស្ត្រីពោះធំម្នាក់ពងឲ្យយំស្រែកនឹងផ្លូវនឹងយាយអើយតាអើយជួយខ្ញុំផងខ្ញុំកើតកូនឥឡូវហើយជួយខ្ញុំផងយាយនេះក៏លេចមកឃើញគេស្រែកឲ្យជួយនឹងឃើញនាងពោះធំពងដេកចនាលនៅដីហ្នឹងអាចិត្តនេះហ្មងចង់ជួយដែរប៉ុន្តែឥឡូវគេទៅអស់ហើយនាងឯងអញប្រញាប់ឡើងឋានសួគ៌អញជួយមិនទាន់ទេមកជួយនាងឯងហើយហ្នឹងអញបាត់អត់គេបាត់ទ្វារឋានសួគ៌បាត់ហើយអញចាំចាំអញបានជួយទេអញទៅអញប្រញាប់ឡើងឋានសួគ៌រត់ទៅបាត់ទៅអាចារ្យតាអាចារ្យមកក្រោយគេនាងនឹងស្រែកទៀតតាអើយជួយខ្ញុំផងខ្ញុំកើតកូនឥឡូវហើយនៅកដាលព្រៃខ្ញុំឥឡូវពិបាកណាស់ទៅផ្ទះមិនទាន់ទេឥឡូវវាចង់កើតកូននៅកដាលព្រៃតាជួយខ្ញុំផងតានេះក្លែកទៅចង់ជួយដែរអាចារ្យនេះប៉ុន្តែហើយនាងអញប្រញាប់ឡើងឋានសួគ៌គេបាត់ទ្វារឥឡូវរត់ទៅទៀតណែវាវាលឺពេញមកមកពិភពលោកនឹងថាប្រអិនបើកឋានសួគ៌វាលឺទាំងអស់គ្នាអាអ្នកផឹកស្រាក៏លឺអាអ្នកកាប់ជ្រូកក៏លឺអាណាក៏លឺដល់អញ្ចឹងមានគ្នាគេមកក្រុម4នាក់អាអ្នកផឹកស្រានឹងវាពងចង់ឡើងលឺសូគេឡើងគេបើកទ្វារឋានសួគ៌អាពួកហ្នឹងវាឡើងវាដើរមកសំដៅរឡើងឋានសួគ៌គេដែរប៉ុន្តែមកហ្នឹងលីអតិនស្រាទៅម្នាក់មួយម្នាក់មួយវាលីអតិនស្រាកាន់ដបស្រាម្នាក់មួយម្នាក់មួយណារែករែកទៅអាណាលីលីទៅមកដើរតាមផ្លូវហ្មងដល់ឋានសួគ៌យើងបានស្រាហ្នឹងហើយផឹកកំដរខ្លួនយើងតាមផ្លូវហើយបើវាផឹកសវឹងតុនតូនេះវាមានដើរលឿនណែណាយាយវាដើរមួយមួយមិនមែនដូចយាយយាយនេះសវ៉ារត់ចងក្បិនរត់ឡើងឋានសួគ៌គ្រប់អគ្នាអាសំដៅតឲ្យតន់ទ្វារឋានសួគ៌ហុចអាអ្នកផឹកស្រានេះដល់វាដើរមកដល់កដាលព្រៃហ្នឹងវាលឺសំឡេងមនុស្សស្រែកលោកអើយលោកជួយខ្ញុំផងខ្ញុំកើតកូនឥឡូវហើយខ្ញុំបបាក់ណាស់ឈឺណាស់ខ្ញុំទៅផ្ទះមិនតាន់ទេប្តីអត់ដឹងកូនអត់ដឹងទេឥឡូវខ្ញុំមកលោកដូររស៊ីទៅកាត់មកដល់កដាលព្រៃណាឥឡូវចង់កើតកូនហើយលោកអើយជួយខ្ញុំផងអាអ្នកផឹកស្រាទី1គេថាទេពួកយើងយើងដើរសំដៅទៅឋានសួគ៌អឺឥឡូវនេះយើងដូចតាំងពីកើតមកដូចអត់ដែលធ្វើបុណ្យទេយើងឡើងឋានសួគ៌តិចក្រែងលោគេអត់ទទួលយើងឯងដឹងហ៎ឥឡូវឲ្យចេះយើងធ្វើបុណ្យបន្តិចទៅអាមួយទៀតគេថាហេលើគេប្រកាសថាមកទៅមិនតាន់គេបាត់ទ្វារអាចេះឥឡូវបើគេបាត់ទ្វារក៏បាត់ទៅយើងណោធ្វើបុណ្យឯងចង់ឡើងឋានសួគ៌ទាំងអត់បុណ្យបើឥឡូវបុណ្យមកដល់ហើយជួយគ្នាសិនណាអាឥឡូវដាក់អតិនស្រាជួយបកើតនាងនឹងសិនណាដាក់អតិនស្រាទាំង4 5នាក់នឹងជួយហឺតនាងនឹងហឺតឡាច់ហឺតកើតហឺតឡាច់ហឺតកើតមកភូកូនមួយកូនប្រអិននិយាយប្រអិននិមិត្តណាបានកើតកូននឹងហើយរៀបចំជូតឈាមជូតអីរៀបចំនាងនឹងកាត់តងសុកតងអីរួចចប់សពគ្រប់ទៅលើក3ត្រពកូនដាក់នៅទ្រូងនាងនឹងទៅបានគេស្ពាតិនស្រាឡើងដើរតទៅទៀតហើយយើងនាំគ្នាបញ្ញាប់បន្តិចឡើងឋានសួគ៌ណាឥឡូវនាងកើតហើយតោះតែប៉ុណ្្នឹងបានតិចរឹងដៃរឹងជើងអ្នកឯងដើរទៅទៀតចោះអរគុណហើយលោកឲ្យបានជួយប្រសូតខ្ញុំជួយបង្កើតខ្ញុំសូមឲ្យលោកទាំង4ទាំង5នាក់នឹងបានសម្រេចគោលបំណងរបស់លោកណែញោមហើយនិយាយពីយាយហើយតានេះឡើងដល់ទ្វារប្រអិនកាលណាឡើងដល់ទ្វារគេបាត់ទ្វារអត់ឲ្យចូលហើយសួរថាអាម៉េចបានបើកខ្ញុំធ្វើបុណ្យសុំសល់តាំងពីក្មេងអាម៉េចបានបាត់ទ្វារមិនឲ្យខ្ញុំចូលថាយាយឯងធំក្លិនក្លិនក្មិះក្មិះគ្មានមេត្តាក្នុងខ្លួនទេឥឡូវយាយឯងសិលតសិលទេអត់មានមេត្តាយាយឯងត្រឡប់ទៅវិញសិនទៅអតាអាចារ្យមកគេថាតាឯងសិលសិលតាអាចារ្យតាអាចារ្យទេឥ អ៊ីមេតនៅមេក្រូនឹងទេ បាណាតនៅមេក្រូនឹងទេ ដល់ឲ្យចេញពីមេក្រូមកវិញ បាណាតិបាតាវេរមណី ដល់អត់អីស៊ីគោះក្រងមកចង្អេយឯងនឹង បាណាតិបាតាវេរមណី អត់អីស៊ីក៏លេខលេខលេខកើតតានេះអាកមន់មួយឆ្វោក។ បើអញ្ចឹងទេ អចេះតាទៅវិញសិនទៅណោ តាសុំសិលតសិល ប៉ុន្តែគ្មានធម៌មេត្តា។ អំបែងមិញដើរមកតាមផ្លូវឃើញគេកើតកូនមិនជួយគេ ហើយចុះមិនក៏ព្រះអង្គដឹង? អើបើយើងគ្រប់គ្រងដែនដីហ្នឹងហើយ អ្នកណាក៏យើងដឹងដែរ យើងចង់សាកចិត្តមើល។ បើអញ្ចឹងអ្នកទាំងអស់គ្នាប្រញាប់មករនិព្វាន ប្រញាប់មករសួគ៌ ផ្លិចសេចក្តីល្អ ម្នាក់ម្នាក់ចង់ណាស់ឡើងឋានសួគ៌ ម្នាក់ម្នាក់ចង់ណាស់សេចក្តីសុខ អ្នកណាម្នាក់ម្នាក់ចង់ណាស់មាន ឃើញគេមានខ្ញុំចង់មានណាស់ ដើរសុំតែមាន។ លោកគ្រូឲ្យជួយធ្វើម៉េចឲ្យខ្ញុំរកស៊ីមាន ព្រះអង្គឲ្យជួយធ្វើម៉េចឲ្យខ្ញុំរកស៊ីមាន ប៉ុន្តែដើរសុំតែចង់មាន ប៉ុន្តែព្រលឹមឡើងម៉ោង9មិនទាន់អូគូតចុះពីចដើបាន2កម្មផង ហុចដើរសុំតែចង់មាន។ ព្រះអង្គឲ្យខ្ញុំចង់បានសេចក្តីសុខ ដើរសុំតែសុខ ប៉ុន្តែបើកភ្នែកឡើងកាលណាពីងទឹកអស់មួយចានអស់មួយរាវ ភ្នែកប្រពន្ធខៀវស្វែងមកខាងទឹកព្រឹក ហើយតដើសុំសុក។ លោកគ្រូឲ្យសុំសុកជួយខ្ញុំបានសុក តសុំពីណានាបាន បើខ្លួនឯងណា អិរិយាបថចិត្តគំនិតរបស់យើងណា យើងប្រព្រឹត្តក្នុងផ្លូវវិនិច្ឆ័យ ប្រព្រឹត្តក្នុងផ្លូវមិនល្អទាំងអស់ រួចអាមាត់យើងចិត្តតែចង់បានសុខ ដូចយាយឯងតាឯងនាំគ្នារត់សំដៅមករកឋានសួគ៌ ប៉ុន្តែមិននាំខ្ញុំមិនមានមេត្តាចិត្ត មិនមានករណាចិត្ត មិនមានសេចក្តីល្អក្នុងខ្លួន ល្អតែខាងក្រៅ ប៉ុន្តែខាងក្នុងមកមិនមានមេត្តា មិនមានករណា។ មិនមែនតាតាយើងយាយយាយយើងឯនេះទេណា អាត្មានិយាយរឿងគេនោះទេ ចេះមើលមុខអាត្មាកុំល្អខ្លួន អាត្មានិយាយរឿងគេនោះតាហ្នឹងហើយ។ ហុចបញ្ញាប់ទៅឡើងឋានសួគ៌ ផ្លិចអបច្ចុប្បន្ន ផ្លិចកូន ផ្លិចប្តី ផ្លិចប្រពន្ធ ផ្លិចខ្លួនឯង។ ពេលខ្លះកូនគេខំប្រឹងធ្វើការរោងចក្រមួយខែបាន200នឹងពិបាកចង់ងាប់ ដាច់បាយដាច់ទឹក ផ្ញើមកឲ្យម៉ែ100 ម៉ែចូលអាចារ្យខ្លោងទ្វាអស់500 ហើយលោកគូមនឹមទៀតបាន500 ខ្លោងទ្វាមួយនឹងឯងអង្គុយស៊ីប្រហុកស៊ីអំបិល វេទនាទាលុយពីកូនធ្វើការរោងចក្របាក់ញើសហូរញើស អាហ្នឹងដែលគេហៅតែគិតប្រាក់លោកផ្លិចបច្ចុប្បន្ន ឯងគិតតែឋានសួគ៌ ផ្លិចអាក្បែរខ្លួន គិតតែពីរឿងចង់ឡើងឋានសួគ៌ ប៉ុន្តែផ្លិចអាប៉ុនដែលនៅក្បែរខ្លួនដែលមកដល់ហើយមិនព្រមជួយ ទៅចាញ់អាអ្នកផឹកស្រា ដល់អាអ្នកផឹកស្រា4 5នាក់នេះវាជួយ ហើយវាដើរទៅក្រោយយាយតាហ្នឹងទៅដល់ក្រោយ ដល់ក្រោយតានិយាយនឹងវិចបង្វិចចុះពីឋានសួគ៌មកវិញនឹងមុខស្ងួតស្ងួត ហើយដល់មកដល់ចដើងក្រោមឋានសួគ៌ឯណា អា4 5នាក់នឹងវាសួរ ហាអូយ៉ាងនេះអាចារ្យវត្តខ្ញុំតាអាចារ្យធំ អើអញអាចារ្យធំ ហាអូចិត្តនេះយាយអឿនតា ហ៎ចុះនេះយាយសយតា សិតតែអ្នកសិល10សិល8 អូយមិនហើយមកដល់ឋានសួគ៌មិនមិនឡើងឋានសួគ៌ អើអែអញគេថាចាំក្រោយ គេថាចាំអ្នកមានប៉ុនមកបានបានឡើង ហើយចៅឯងនាំគ្នាមកទៅអី? បើឯងនាំគ្នាទៅផឹកស្រាលេងលបែងកាប់ចាក់បាញ់បោះព្រឹកល្ងាច ឯងមកទៅអី? បើប្រហែលអញអញសុំសិលព្រឹកល្ងាចគេមិនឲ្យអញឡើងផង ទៅទៅវិញទៅ។ អេខ្ញុំមកដល់ហើយ ខ្ញុំឡើងសាកមើល ស្រាប់តែឡើងគ្រាន់តែឈានជើងដល់លើចដើរាជរត់ចុះមកទទួលហ្មង យាយទទួលអ្នកឯងឡើងឋានសួគ៌សោយសម្បត្តិទឹកមួយអាទិត្យ ជួយគេមួយផ្លែតនឹងបានមួយអាទិត្យទេ ផុតមួយអាទិត្យនឹងឯងធ្លាក់មកវិញហ៎ ចឹងគេឲ្យមួយអាទិត្យនឹងឡើងបាន។ យាយតានេះតាអូគិតទៅអើហើយប្រឹងធ្វើបន់សុនទានសន្សំកុសលទុកឲ្យហើយទៅញោម ឲ្យប្រឹងមានបច្ចុប្បន្នពេក ដូចអនន្តសេដ្ឋីអញ្ចឹងណា អនន្តសេដ្ឋីប្រឹងគិតតែពីបច្ចុប្បន្ន ញោមឲ្យទ្របរាប់រយឃ្លាំង ហើយកូនប្រុសមួយឈ្មោះមូលសេរី ស្រឡាញ់កូននឹង អូយស្រឡាញ់ស្រឡាញ់ណាស់ស្មើតែកែវភ្នែកញោម ប៉ុន្តែអនន្តសេដ្ឋីអត់ជឿបន់ជឿបាបទេ កំណាញ់អាក្រក់ស្វិតស្វាញ រួចអ្នកសុំទៀនមកជេរបចោគេ ព្រោះនៅឥណ្ឌាសម័យព្រះ នៅឥណ្ឌាគេមានភូមិមួយគេហៅភូមិស្មោម ឃុំស្មោម ស្រុកស្មោម រដ្ឋស្មោម ធានីស្មោម អញ្ចឹងមានន័យថាបើយើងនិយាយពីស្រុកយើង មានន័យថាភូមិស្មោម ឃុំស្មោម ស្រុកស្មោម ខេត្តស្មោម វាមានមួយខេត្តនោះសុំទៀនទាំងអស់ហ្មងហ្នឹង ដូចឈ្មោះអ្នកព្រៃវែងយើងល្បីហ៎ ឲ្យតែនៅពេញក៏ដោយ នៅតាណាក៏ដោយ ឲ្យតែសួរអ្នកសុំទៀត អានាងឯងនៅណា? ព្រៃវែង។ អានៅកំពង់ចាមក៏ព្រៃវែងដែរ អាហ្នឹងអាហ្នឹងដូចរត់មាត់ព្រៃវែងអញ្ចឹងហ្មង បាទ។ អមានអាមួយនោះវាមកសុំកន្លែងដេក សុំកន្លែងដេក ព្រលឹមឡើងវាអឺអឺលួចស្បែកជើងច្រកដាក់បាវមិនទាន់បានចេញផង ក្មេងកុដហ្នឹងវាភ្ញាក់ដឹងខ្លួន វាចាប់បាន វាសួរឯងមកដេកកន្លែងលោកឯងប្រមូលស្បែកជើងគេយកទៅទៀតហើយណឯងនៅស្រុកណាខេត្តណាខ្ញុំនៅព្រៃវែងចាប់បានព្រៃវែងទៀតតាមពិតអ្នកព្រៃវែងអត់ដឹងអីសោះហ្នឹងអាប៉ុន្តែឲ្យតែចាប់អាណាបានដឹងព្រៃវែងទាំងអស់ហ្មងអញ្ចឹងនៅនានឹងដូចគ្នាវាមានភូមិស្មោមឃុំស្មោមខេត្តស្មោមអញ្ចឹងឯងណាមួយខេត្តហ្នឹងដឹងតែមកសុំទៀនអញ្ចឹងហ្មងហើយដល់ព្រលឹមឡើងឲ្យតែដើមមកដល់ផ្ទះអានន្ទសេដ្ឋីអានន្ទសេដ្ឋីប្រើអ្នកបំរើឲ្យជេជួលមនុស្ស2នាក់ចាំជេអ្នកសុំទៀនឲ្យលោកបានបាតឲ្យតែអ្នកសុំទៀនមកឯងកុំដាក់អីឲ្យជេមកដឹងពីជេឲ្យវារៀងឲ្យវាខ្លាចកុំឲ្យចូលមកផ្ទះយើងណែវដល់ប៉ុណ្ណឹងអីយីប៉ុនមិនធ្វើហើយនឹងយកបាបមកដាក់ខ្លួនទៀតណាណែដូចអាត្មានិយាយមិញបើយើងកើតមកជាតិធាតមកចានគេបើមិនបានធ្វើប៉ុនសុនទានកសាងធ្វើផ្ទះឲ្យម៉ែឪបំរើម៉ែឪធ្វើកត់ធ្វើសាលាធ្វើពហិប្រគេនលោកជីកម្ដងទឹកឲ្យគេជីកស្រះទឹកឲ្យគេធ្វើផ្លូវគេឲ្យគេដើរធ្វើសាលាឆទានឲ្យគេជ្រកបើមិនបានធ្វើប៉ុនអស់ហ្នឹងទេកុំនាំគ្នាយកបាបដាក់ខ្លួនកុំតនេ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 អត់ការងារធ្វើដើរហែកគេនិយាយដើមគេអញឃើញកូនយាយនឹងពីមុនក្រលហេមលហាមកឡូវឃើញមានឃើញបាននឹងប៉ុន្តែសង្ស័យរស់ស៊ីមិនសូវស្រួលទេអញឃើញឲ្យតែល្ងាចល្ងាចឡើងឃើញលៀបក្រែមលៀបកញ្ចក់គូចើមចេញទៅបាត់ព្រលឹមឡើងបានមកដល់ផ្ទះវិញអញសង្ស័យដូចមិនសូវស្រួលទេអញអាគេប្រឹងរស់ស៊ីចង់ងាប់អត់ដេកអត់ពួនទៅគិតគេក្នុងផ្លូវអាក្រក់អាហ្នឹងដែលគេហៅតែមិនបានធ្វើបុណ្យអីវានាំគ្នាយកនរកយកប្រែតមកដាក់ខ្លួនអាយកតែបាបមកដាក់ខ្លួនអញ្ចឹងសេដ្ឋីអានន្ទសេដ្ឋីដូចគ្នាអាមិនបានធ្វើបុណ្យហើយស្អប់បុណ្យបុណ្យមកដល់ផ្ទះហើយជេរបុណ្យអ្នកដោយអាត្មាធ្លាប់ទេសនានឹងពេញអាត្មាចេះដាស់តឿនអ្នកមានអ្នកមានឡានមានជិះអ្នកខ្លះជិះឡានទំនើបរោរយតម្លៃជិត2លានដុល្លារប៉ុន្តែគ្នាសុំទៀនក្បែរស្តុបសុំតបាយហូបសុំទៀនលុយ500 1000មិនដាក់ឲ្យគ្នាហើយចង្អុលមុខទៀតឯងណាមិនធ្វើការរស់ស៊ីអីលើកដៃដឹងតែពីសុំទៀនគេអានឹងមានន័យថាគេយកបុណ្យមកឲ្យដល់ផ្ទះហើយមិនសប្បាយចិត្តទទួលបុណ្យទៅទៀតអីយាយណាបើយើងតាំងចិត្តទៅអូអានេះយកបុណ្យមកអញទាំងព្រឹកហើយអញ្ចឹងដាក់បុណ្យឲ្យអលោកមកបិណ្ឌបាតយាយខ្លះពងអ្នកខ្លះនៅពេញពងមិនទាន់បានលោកដូរអីផងគ្រាន់តែបើកទ្វារក្រាកលោកអង្គខ្លះមកដល់មុខផ្ទះហ៎យាយនេះដាក់យកមីមកកញ្ចប់មកដាក់ដែរប៉ុន្តែគិតអាកាន់មីបដាល់វល់កាច់យកអញមិនទាន់បានបើកហាងលោកបាន100ផងមកដល់ផ្ទះទាំងព្រលឹមអាមុនដាក់ឆ្លៀតចិត្តឲ្យគិតចឹងទៀតបាទអាហ្នឹងអត់កើតទេបើថាដាក់មិនដាក់អីអូដេចគុណណាបើថាកុំឲ្យយកបាផងយកប៉ុនផងប្រាប់តែដេចគុណហើយកណាទៅបើកទ្វារឥឡូវមុខមិនទាន់លុបផងអុចបាយដាំមិនទាន់ផងដេចគុណមុនទៅទៀតសិនណាថ្ងៃហ្នឹងកណាអត់ទាន់ទេចាំមើលស្អែកអើថាអញ្ចឹងទៅលោកទៅហើយកុំបាច់និយាយកុំបាច់គិតអីបាទដាក់មិនដាក់អីប្រាប់អញ្ចឹងទៅប៉ុន្តែវាពិបាកដែរអាលោកព្រលឹមឡើងដល់ផ្ទះហ្នឹងអាហ្នឹងច្រើនតែមិនមែនលោកអីទេព្រោះស្រុកខ្មែរយើងវាអត់មានអាណាគេហាមឃាត់រឿងទិញស្បង់ទិញចពោទេអាណាក៏ទិញបានដែរហើយសក់ក្បាលហ្នឹងអាណាក៏កោបានដែរកោហើយពាក់តែស្បង់ពាក់តែចពោជិះម៉ូតូដប់ដើរបិណ្ឌហ្មងនេះវាមានអញ្ចឹងដែរអញ្ចឹងបានតែពេលគេចាប់បានម្ដងម្ដងហ្នឹងគេចេះតែចោតចេះតែជេរលោកលោកមែនតែនយើងចង់ដឹងតែលោកមិនលោកឆែករមើលឆៃយាសង្ឃដីកាបើលោកបួសតាមច្បាប់តាមទម្លាប់តាមធម៌តាមវិន័យគេមានឆៃយាសង្ឃដីកាសម្គាល់ខ្លួនដូចអត្តសញ្ញាណប័ណ្ណអញ្ចឹងចេញដោយមន្ត្រីសង្ឃគេធ្វើឲ្យបើសាមណេរសង្ឃដីកាបើភិក្ខុឆៃយាអាហ្នឹងដូចអត្តសញ្ញាណប័ណ្ណប៉ុន្តែពេលចាប់បានមានដៃឆែករកអត្តសញ្ញាណប័ណ្ណលោកឯណាដឹងឲ្យចាប់បានថតផុសត្មងថាលោកអញ្ចេះលោកអញ្ចោះតាមពិតអាហ្នឹងមានលោកឯណាយាយអាលោកមែនតែនគ្នារៀនសូត្រចង់ងាប់ម៉ោង10អីបានដើរបិណ្ឌបាតចេញពីសាលាម៉ោង10អីដើរបិណ្ឌយកទៅចង្ហាន់នេះអាហ្នឹងសត្វតលោកមែនតែនណាហើយអាព្រលឹមឡើងម៉ោង6ដល់ផ្ទះអាហ្នឹងអាត្មាមិនហ៊ានថាមិនទេយាយណាជួនកាលអង្គខ្លះលោកមែនតែនប៉ុន្តែលោករៀនល្ងាចលោកតនេព្រឹកលោកដើរបិណ្ឌបាតព្រឹកទៅថាអញ្ចឹងតិចមានលោកល្អមែនតែនលោកដើរបិណ្ឌព្រឹកដែរលោកខឹងអាត្មាប៉ុន្តែអាអ្នកមកព្រលឹមដល់ផ្ទះអាហ្នឹងក៏មិនសូវស្រួលប្រហែលដែរចេះប៉ុន្តែញោមហើយដោយអាត្មានិយាយមិញអញ្ចឹងបើគ្នាមកសុំទានឧទាហរណ៍មនុស្សធម្មតាមិនមែនលោកសង្ឃគ្នាមកសុំទានផ្ទះយើងបើមានបាយយើងដាក់បាយមួយដុំទៅបើមានខោឲ្យខោមួយទៅបើគ្នាដាច់ទឹកឲ្យទឹកមកផ្តិលទៅបើគ្នាចង់បានកឲ្យកមកកំប៉ុងទៅវាគ្មានខាតប្រមាណទេគេយកប៉ុនមកឲ្យយើងដល់ផ្ទះទៅហើយដាក់ប៉ុនទៅអានឹងអញ្ចឹងដោយអានន្ទសេដ្ឋីអញ្ចឹងគេមកសុំទានដល់ផ្ទះមិនដាក់ឲ្យហើយជួលអ្នកបំរើ2អ្នកចាំព្រលឹមឡើងគឺឈរចាំ2អ្នកហ្នឹងអត់បាច់ធ្វើអីទេព្រលឹមឡើងងូទឹកស៊ីបាយហើយទៅឈរនៅខ្លោងទ្វារចាំជេរគេហ្នឹងមកហ្នឹងហើយគ្នាអ្នកក្រញោមហើយគេឲ្យធ្វើអីធ្វើនឹងតាមគេហើយ អាចចេះទៀតណាញោមណាណែបើអាណារៀនជេរពាក្យប្លែកប្លែកបានកាន់តែច្រើនអាហ្នឹងបានរង្វាន់កាន់តែច្រើនណាវាអាចចេះទៅទៀតបើឯងជេរពាក្យអាដែលអាដែលរាល់ថ្ងៃនៅតែជាឧទាហរណ៍ថាជេរអានផ្ទះអានផ្ទះអានផ្ទះនៅតែអានផ្ទះហ្នឹងទេអត់ឡើងប្រាក់ខែទេតដូរអាដូរអាអីផ្សេងពីអានផ្ទះហ្នឹងទៅទៀតឲ្យអាប់ដេតពាក្យជេរហ្នឹងបានថ្លៃច្រើនតែអាហ្នឹងឡើងប្រាក់ខែទៀតវាដល់ប៉ុណ្្នឹងទេខ្ញុំអើអញ្ចឹងទៅញោមឲ្យនិយាយកាត់សេចក្តីនៃរូតមកអាហ្នឹងដែលគេហៅថាចង់មានបច្ចុប្បន្នផ្លិចអីញោមផ្លិចអីផ្លិចបរៈលោកអាហ្នឹងក៏មិនកើតដែររួចដល់ដាច់ខ្យល់ទៅទៅកើតក្នុងនរកអាទោសៈចិត្តខឹងលោករាល់ថ្ងៃទៅនរករាប់មើលតាផុតពីនរកមកប៉ុន្តែចេះក្នុងកពីគេបញ្ជាក់ថាចេះអាគាត់នឹងស្លាប់ទៅមិនតាន់ទៅនរកភ្លាមទេគេឲ្យកើតក្នុងតកូលស្មោមក្នុងកពីគេដាក់អញ្ចឹងទៅកើតក្នុងតកូលស្មោមប៉ុន្តែអត់រួចទេណារួចពីជាតិមនុស្សនឹងដឹងទៅនរកហើយព្រោះទោសៈចិត្តរាល់ថ្ងៃអញ្ចឹងដាច់ខ្យល់ភ្លាមក៏កើតក្នុងពោះស្ត្រីក្នុងភូមិស្មោមឃុំស្មោមខេត្តស្មោមហ្នឹងនិយាយណាមកក្រុងស្មោមហ្នឹងមាន1000គ្រួសារអីគិតគិតទៅ1000គ្រួសារដូចច្រើនណាញោមណាគ្រាន់តែភូមិសុំអាអាតកន្លែងស្មោមកន្លែងសុំទៀនហ្នឹងគឺ1000គ្រួសារយាយហើយគ្រាន់តែអានន្ទសេដ្ឋីចោះចាប់បដិសន្ធិក្នុងផ្ទៃនៃស្ត្រីក្នុងភូមិស្មោមនឹងភ្លាមគ្រាន់តែថ្ងៃអានន្ទសេដ្ឋីចោះមកកើតភ្លាមមកក្រុងស្មោមនឹងគ្មានអាណាដើរសុំបាយបានមួយដុំចង្រៃហ្មងយាយគ្រាន់តែថ្ងៃវាចោះចាប់បដិសន្ធិពោផ្ទៃភ្លាមមកក្រុងនឹងគ្មានអាណាទៅសុំអីបានទេអញ្ចឹងចវាយក្រុងណែត្បិតតាក្រុងនឹងក្រុងសុំទៀនមែនប៉ិនគេមានចវាយស្រុងគេមានចវាយក្រុងគេមានចវាយស្រុកគេមានមេឃុំគេមានមេភូមិដូចតែយើងអញ្ចឹងដែរព្រោះនៅឥណ្ឌាគេបែងចែកវណ្ណៈនិយាយណាទល់រាល់ថ្ងៃនោះក៏នៅតែបែងចែកវណ្ណៈដែរនៅឥណ្ឌាអ្នកមាននៅជាមួយអ្នកមានអ្នកក្រនៅតែប្លុកអ្នកក្រមិនអាចចូលគ្នាដាច់ខាតនៅឥណ្ឌាទល់រាល់ថ្ងៃនោះញោមមិនមែនតែសម័យព្រះគេនៅបែងចែកវណ្ណៈអញ្ចឹងញោមមើលឥណ្ឌាអ្នកក្រក្រវេទនាណាស់ញោមណាទៅផ្ទាល់បានដឹងថាវេទនាអាអ្នកក្រក្រតែហ្មងវានៅអាប្លុកក្រក្រគេមិនឲ្យចូលនៅជាមួយគេអ្នកមានទេនឹងដូចកូរ៉េខាងជើងអញ្ចឹងអ្នកណាចង់មកនៅក្នុងទីក្រុងហ្នឹងវាតល់តែរត់អ្នកសញ្ញេអនុញ្ញាតឲ្យមកនៅមិនមែនចិត្តតែសុកសុកបានទៅនៅកើតទេញោមនៅវាអញ្ចឹងវាផ្ដាច់ការអញ្ចឹងណានិយាយរឿងយើងឯនេះកុំទៅឯណាវែងឆ្ងាយហើយដល់តែចឹងទៅញោមហើយគ្រាន់តែថ្ងៃចុះចាប់បដិសន្ធិអស់ចាណាស់មកក្រុងស្មោមនៅគ្មានអាណាដើរសុំអីបានទាំងអស់អញ្ចឹងមេស្មោមនេះគេគិតថាអេចវាយក្រុងគេគិតថាប្រហែលជាកើតហេតុភេទចម្លែកអីហើយបានជាវាមិនដែលជួបប្រទះទេមកប្រវត្តិសាស្ត្រមិនដែលមានអ្នកណាដល់ថ្នាក់មកទៅសុំទាំងអស់គ្នាអត់មានអ្នកណាសុំអីបានទាំងអស់ប្រហែលជាមានបញ្ហាកើតហេតុភេទចម្លែកអីក្នុងក្រុងយើងហើយបើអញ្ចឹងបែងចែកជាក្រុមប្រមូលអស់ប្រជាពលរដ្ឋអ្នកក្នុងក្រុងនឹងមកគេបែងចែកជាក្រុមមួយក្រុម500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 ហើយគេធ្វើពិធីចាប់ស្លាកគេមានអាចារ្យគេគ្រប់ក្រុមបោះឡើងលើទៅវាមិនទៅណាវាទៅទៅទៅទុំតែលើក្បាលម្ដាយអានន្ទសេដ្ឋីនេះទុំម្ដងពីរដងបីដងបោះទៅកើតក៏នៅតែមួយលិចបោះទៅជើងក៏នៅតែមួយលិចបោះទៅត្បូងក៏នៅតែអាស្លាកនៅវារត់មករកម្ដាយអានន្ទសេដ្ឋីនៅឥណ្ឌាគេជឿណាស់ញោមដោយប្រពន្ធនាយសំពៅអញ្ចឹងគេចាប់ស្លាកម្ដងពីរដងសំពៅវាកើងនៅកណ្ដាលសមុទ្រនោះហើយដល់ចាប់ម្ដងពីរដងចំប្រពន្ធនាយសំពៅគេលើកប្រពន្ធនាយសំពៅដាក់លើក្តារចងផ្អោបនឹងក្តារគ្រាន់តែតម្លាក់ដល់ទឹកសំពៅវាទៅមុខធម្មតាណែវាអស់ចាអញ្ចឹងបានតែគេជឿណាស់អញ្ចឹងគេផ្សងបោះម្ដងចំនាងនឹងពីរដងចំនាងនឹងបីដងចំនាងនឹងគេថាអូបើអញ្ចឹងនាងនឹងហើយចង្រៃកាលកណីមកនៅក្នុងស្រុកភូមិយើងបើអញ្ចឹងបដិញនាងនឹងចេញពីក្រុងយាយហើយគ្រាន់តែបដិញនាងនឹងចេញកាលណាគេដើរសុំទៀតបានធម្មតាអស់ចាណាស់នាងនេះប្តីលែងចោលទៀតពីព្រោះដើរតាមនាងនឹងដើរសុំទៀនគេអត់ដាក់ឲ្យដូចតែគ្នាអានឹងបានដឹងតែប្តីយើងស្រឡាញ់យើងប៉ុណ្ណាយាយណាដល់អញ្ចឹងបានអាត្មាមើលរឿងហ្នឹងបានអាត្មាគិតថាគ្រាន់តែដើរសុំទៀនគេអត់បានអត់សុខចិត្តស្លាប់ជាមួយប្រពន្ធដាច់កាពះទេដើរចោលប្រពន្ធចោលកូនក្នុងពោះលែងប្រពន្ធឯងចោលដើម្បីខ្លួនឯងរស់យាយគិតមើលអាហ្នឹងបានដឹងតែប្តីយើងស្រឡាញ់យើងប៉ុណ្ណាញោមហើយចឹងបានគេនេះមិនចង់ធ្វើប្តីមិនចង់ធ្វើប្រពន្ធនៅចឹងហ្មងទៅអព្យាក្រឹតព្រោះ ប្តីហ្នឹងញោមមើលប្តីមិនស្រួលឯណាគ្រាន់តែដើរសុំមិនបាននៅជាមួយប្រពន្ធមិនកើតលែងប្រពន្ធចោលយាយឲ្យប្រពន្ធតែលតោលពីរអ្នកកូនក្នុងពោះនឹងរស់នៅវេទនាដើរសុំគេទៀនគេមិនបានអាហ្នឹងហើយដែលគេហៅថាអ្នកណាមានបុណ្យបានកូនព្រះអ្នកណាខ្វះបុណ្យបានកូនប្រែតអីចឹងអញ្ចឹងនាងហ្នឹងខ្វះបុណ្យបានកូនប្រែតមកកើតជាមួយវាវេទនាតាំងពីមិនទាន់កើតរួចដល់អាញោមហើយអាពពោះផងអាដើរសុំគេមិនបានផងរួចអាចិត្តគ្រប់ខែណាបើដើរសុំឲ្យយើងធម្មតាមនុស្សយើងអាឃើញអញ្ចឹងយើងអាណិតណាឃើញមនុស្សពោះធំពពោះចិត្តគ្រប់ខែលើកដៃសាពះសុំទៀនញោមហើយតាំងញោមតាំងអាត្មាមានស្អីដាក់ឲ្យអស់ឥឡូវហ្នឹងអាណិតណាស់ប៉ុន្តែយាយហើយនាងនឹងទៅណាដុំដីដល់នឹងទៅណាគេជេរទៅហ្នឹងដោយសារអីដោយសារអនន្តសតិក្នុងពួងកាលជាតិមុនដល់ថ្នាក់ជួលអ្នកបំរើឲ្យឈរជេរគេនៅមុខផ្ទះហើយដល់អញ្ចឹងទៅណាគេជេរទៅហ្នឹងយាយហើយនិយាយកាត់សក្តីនៃរូតមកឆាប់ចប់ចប់ឥឡូវហើយចបៃចិត្តចប់ហ่ะហើយដល់អញ្ចឹងទៅញោមដល់ពេលកើតមកបីអាកូនដែលដុំឈាមមកនៅដូចដុំឈាមហ្នឹងវាឃ្លានបាយពេកដើរសុំទឹកសុំបាយគេមិនដាក់ឲ្យទៀតញោមមើលវាអស់ចាប៉ុណ្ណឹងអាថានៅក្នុងពោះទៅថាគេមិនដាក់ឲ្យអាបីកូនដូចដុំឈាមនៅដៃឈាមបលិបលាក់ពេញខ្លួននឹងដើរសុំគេគេមិនដាក់ឲ្យទៀតដល់តែចឹងដើររើសសម្រាមរើសអាចំណៃដែលគេបោះចោលតាមកំណោសម្រាមលែងដើរសុំឲ្យដើររើសតែកំណោសម្រាមហូបឯព្រោះដើរសុំមួយជីវិតក៏សុំមិនបានដែរពីព្រោះកូននោះវាចង្រៃអញ្ចឹងដែរដឹងថាចង្រៃដោយសារកូននឹងដែរតាប្តីក៏លែងចោលតាអ្នកភូមិអ្នកស្រុកក៏គេបដិញចេញពីភូមិពីក្រុងដែរបើអញ្ចឹងលែងដើរសុំគេដើររើសកំណោសម្រាមនឹងហូបអាណាគេបោះស្អីចោលភ្លក់ស្អុយអញ្ចឹងទៅចេះតែហូបទៅយាយឲ្យពេលអ្នកកូននឹងដល់ពេលធំទៅកូននឹងធំចេះដើរចេះនិយាយតិចទៅបានម៉ែនឹងផ្ដាប់កូនកូនហើយម៉ែបើទ្រាំទ្រពកូននៅជាមួយកូនតទៅទៀតម៉ែបែបអាយុខ្លីហើយឥឡូវកូនហើយម៉ែជួយកូនបានប៉ុណ្ណឹងទេណែចិត្តជាម្ដាយណាមិនសុកចិត្តចោលកូនទេតែបើឲ្យចោលតាំងពីមិនទាន់កើតម្លេះតែម៉ែនេះទ្រាំម៉ែកើតកើតហើយចិញ្ចឹមម៉ែដល់ធំចេះដើរចេះនិយាយទៀតបានដើរចោលបានប្រាប់កូនតកូនមាសម្ដាយហើយម្ដាយទ្រាំទ្រកូនឯងលែងបានហើយបើម៉ែនៅទៀតម៉ែអាយុខ្លីហើយអាណិតម៉ែណាកូនណាកូនឯងកាន់បែងដើរសងព្រេងខ្លួនឯងទៅម៉ែក៏ដើរផ្សងព្រេងតាមកម្មវាសនារបស់ម៉ែចុះយាយហើយអនន្តសេដ្ឋីចាប់ផ្ដើមកាន់បែងចានដើរតែលតោលតែលតោលទៅដល់ផ្ទះខ្លួនឯងស្រាប់តែទៅដល់ផ្ទះលែងឃើញចដើឃើញផ្ទះយេអានេះផ្ទះអញនេះតាណែតំណឹងដែលគេច្រើននិយាយថាចាំជាតិចាំជាតិនេះវាមានមនុស្សចាំជាតិអញ្ចឹងមែនណាញោមញោមជឿហ៎ញោមជឿហ៎ជឿទេញោមជឿហ៎ជឿហ៎យាយជឿហ៎ជឿហ៎តាជឿហ៎ហើយបើជឿបានអីជាបន្ទាល់ម៉ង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 ញោមអស់ចាណាស់ឃើញផ្ទះឃើញចដើឃើញកូនឯងចាំទៅមកហ៊ីអានេះផ្ទះអញតាអានេះផ្ទះអញកាលណាឃើញផ្ទះឃើញចាំតែផ្ទះអញកូនអញឯងអានេះមូលសរីកូនប្រុសអញតាអូអានេះនាងឯងកូនប្រសាអញអានេះចៅអញតាញោមចាំកូនចាំផ្ទះចាំចៅដើរចូលទៅក្នុងផ្ទះរត់ត្រាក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 ់ទៅដល់ចដើអនន្តសថីគេកំពុងតែអង្គុយសាសងនិយាយលេងជាមួយប្រពន្ធគេហូបបាយថ្ងៃត្រង់ហើយគេបលែងប្រពន្ធគេលេងអាកូនគេលេងនៅក្រោមផ្ទះនេះជាមួយអ្នកបំរើដល់អាកូនវាក៏លេចឃើញអនន្តសថីមនុស្សស្អីក៏វាអាក្រក់យ៉ាងហ្នឹងស្គមកព្រីងកប្រឹងដូចសត្វនរកសត្វប្រែតមិនដែលឃើញជួបប្រទះមនុស្សស្អីក៏អាក្រក់យ៉ាងហ្នឹងកូននន់អាមូលសរីគេយំស្រែកគេខ្លាចគេដល់យំស្រែកយំស្រែកស្រាប់តែលឺដល់អាមូលសរីដែលជាកូនខ្លួនឯងនៅលើផ្ទះនោះអាម៉េចកូនអញយំអញ្ចឹងអាបាវឯងមើលកូនអញអាម៉េចស្រាប់តែកលេចមកឃើញអានន្តសថីនឹងអត់ដឹងថាឪខ្លួនឯងទេចុះបើកើតជាក្មេងអ្នកសុំទានណាណាទៅអង្គុយចាំឪខ្លួនឯងតាអនន្តសថីតើបានតែចាំកូនចាំផ្ទះប៉ុន្តែអាកូនខ្លួនឯងមូលសរីនេះមានស្គាល់ឪឯណាបើដូរមុខដូរមាត់អត់ហើយឪអញស្អាតសឹងអីឪអញល្អសឹងអីឪអញមិនអញ្ចឹងទេហើយមានដឹងតែឪទេញោមណែអាហ្នឹងហើយញោមដែលអាត្មាដាស់សតិញោមគ្រប់គ្នាថាញោមហើយធ្វើបន់ទុកឲ្យហើយទៅតាន់យើងធ្វើកើតកុំពឹងប្តីកុំពឹងកូនតដាច់ខ្យល់ទៅផ្ទះវានៅតែផ្ទះប្តីនៅតែប្តីកូននៅតែកូនបើតាស្លាប់មុនយាយចូលវត្តធ្វើយាយជីតែបើយាយស្លាប់មុនតាដឹកយាយមកមួយទៀតវាខុសគ្នាអញ្ចឹងញោមហើយគេគ្មានចាំយើងទេញោមគេគ្មានចាំមុខទេញោមមើលដូចអនន្តសេដ្ឋីអញ្ចឹង មករកកូនវិញចាំតែខ្លួនឯងតែអាកូនមានចាំឯណាដល់គេថាយីចោះអ្នកសុំទានមកពីណាអញ្ចឹងបានកូនអញវាស្រែកអានន្ទសេដ្ឋីដែលជាក្មេងសុំទានថាយីកូនឯងមិនហៅឪអញ្ចឹងកូនឪឪឪកូនឯងកូនឯងហៅឪអីអញ្ចឹងអានអាមូលសរីតាយេមិនត្រឹមតែមកកំឡាចកូនអញឲ្យខ្លាចទេមកមកតាំងងារធ្វើឪអញទៀតឪអញណាអញ្ចឹងមកប្រមាថការទៀនឪអញអាបាវឲ្យចាប់កូននោះវៃទប់ទាត់ឆាក់ឲ្យមែនទេគេក្តៅកាហាយគេប្រើអ្នកបំរើ6 7អ្នកទាត់ឆាក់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 ម្នាក់មួយដៃម្នាក់មួយជើងម្នាក់មួយដៃម្នាក់មួយជើងទៅសន្លប់ហូរឈាមកក្លែកកក្លាក់បែកមុខបែកមាត់គេលើកយកទៅដាក់កំណសម្រាប់បោះចោលប្រោកឯណោះងើបវត្តទីមទៅเติมព្រះនឹងវត្តនោះព្រះអង្គប្រមើលមើលមកអូដល់ពេលត្រូវប្រោសអនន្តសេដ្ឋីហើយអនន្តហើយតោះយើងសំដែងបដិហាញ៉ាំងអធិវុទ្ធិហោះវឹងមកដល់ផ្ទះមូលសរីមូលសរីក៏លេទៅលបងឃើញលោកអីហុយមិញអញទៅវាយអ្នកសុំទានហើយឥឡូវអាងោលនឹងមកចង់អញវាយមួយទៀតហ៎ចុះគេមានជ្រះថ្លាមួយអាងោលនឹងណាបើឲ្យគេបង្រៀនតាំងពីកើតមកឃើញលោកឃើញអ្នកសុំទានដឹងតែជេរព្រឹកល្ងាចនោះហើយដល់អញ្ចឹងស្រាប់តែព្រះសម្មាសម្ពុទ្ធព្រះអង្គយាងដោយរិទ្ធមកដល់មែនត្រឹមចូលត្រឹមលបងផ្ទះនេះសំដែងបដិហាមកឈរចំពីមុខអនន្តសេដ្ឋីបាទមូលសរីមូលសរីភ្ញាក់ព្រឺតទេហើយព្រះអង្គនេះមិនក៏មានរិទ្ធយ៉ាងហ្នឹងអ្នកបំរើហៅអ្នកបំរើឲ្យមកចាប់ក្រៀកព្រះចេញអ្នកបំរើគ្រាន់តែចូលមកដូចភ្លីអញ្ចឹងអីដូចធូលីវាត្រូវខ្យល់អញ្ចឹងហើខ្ទៀតចេញទាំងអស់បានព្រះតមនាលមូលសរីតថាគតមកនេះមិនចង់បានទ្រពមូលសរីទេមិនចង់បានបាយមូលសរីទេតែចង់ប្រោសមូលសរីប្រោសស្អីយើងមានស្អីទៅប្រោសណែមូលសរីអ្នកឯងបើមិនចង់ធ្លាក់នរកធ្លាក់ប្រែតរងទុក្ខវេទនាដូចក្មេងសុំទានដែលអ្នកឯងវាយមិញនឹងទេអ្នកឯងស្ដាប់តថាគតបន្តិចគ្រាន់តែលឺសូវចឹងភ្ញាក់ព្រឺតអីចុះមិនលោកតែមកមិនលោកដឹងថាអញវាយក្មេងបើក្មេងយកចោលធុងសម្រាមបាត់ទៅហើយហ្នឹងហួចមិនលោកដឹងអញវាយក្មេងចុះព្រះលោកញៀនដឹងណាញោមអស្ចារ្យណាស់លោកអាចដឹងអតីតបច្ចុប្បន្នអនាគតលោកមើលដឹងទាំងអស់សំបីតតាអង្គុយស្ដាប់ធម៌ហ្នឹងបើព្រះសំដែងធម៌ដឹងតែញោមបងកម្មាហ្នឹងពងអង្គុយគិតអីមើលតែយាយនោះពងអង្គុយគិតអីតានេះពងគិតកូននៅផ្ទះយាយនោះពងគិតកតុយគិតកតុយលេខម៉ោង12ចេញមកលេខញោមនោះអង្គុយគិតអីគិតអីព្រះដឹងទាំងអស់ប៉ុន្តែបើអាត្មាមើលមិនដឹងទេប៉ុន្តែព្រះលោកដឹងហ្មងអញ្ចឹងលោកដឹងលោកមើលនឹងវត្តលោកដឹងថាទៅវាយក្មេងហើយអើក្មេងហ្នឹងគឺអនន្តសទ្ធិឪពុករបស់អ្នកឯងហ្នឹងបើអញ្ចឹងឥឡូវអញ្ចេះបើអ្នកឯងមិនចង់វេទនាដូចក្មេងដែលអ្នកឯងទៅវាយមិញហ្នឹងទេស្ដាប់តថាគតសិនក្មេងដែលអ្នកឯងវាយមិញហ្នឹងគឺឪរបស់អ្នកឯងហ្នឹងហើយអានេះភ្ញាក់ព្រឺទៀតទេមុនអញវាយមិញហ្នឹងមកពីអញខឹងខ្លាំងណាស់បានឲ្យអ្នកបំរើវាយដោយសារតែអាក្មេងហ្នឹងវាថាវាឪអញរួចឥឡូវសមណៈនេះមកថានឹងគឺជាឪអញដែរនេះឥឡូវលោកឯងមានស្អីជាសំអាងដែលថាជាឪខ្ញុំណាឥឡូវមូលសរីឯងឲ្យអ្នកបំរើទៅយកក្មេងនឹងមកវិញងូតទឹកលាបថ្នាំគ្នាឲ្យស្រួលឲ្យបាយឲ្យទឹកគ្នាហូបហើយគ្នានឹងបង្ហាញតែទ្រព្យសម្បត្តិដែលគ្នាកប់នៅតាណាឲ្យអ្នកឯងដឹងឲ្យអ្នកឯងកប់ទ្រព្យសម្បត្តិចោលក្នុងដីច្រើនណាស់យាយហើយអនន្តសេដ្ឋីណាតកូនខ្លួនឯងមិនប្រាប់ផងលួចកប់ទ្រព្យចោលរាប់ឃ្លាំងនឹងក្រោមដីណាយាយតកូនខ្លួនឯងមិនឲ្យដឹងផងអាហ្នឹងគេហៅថាចង់មានបច្ចុប្បន្នភ្លេចប្រាក់លោកដោយអុកញ៉ាខ្លះគេមិនទាន់ធ្វើបន់នេះគេថាដេចគុណណាកណានៅក្មេងមិនទាន់ចាស់ទេម៉ែកណាស្លាប់96នោះយាយនោះគាត់ហូបតែប្រហុកអំបិលកណាស៊ីសាភីសាបែប140នោះបានងាប់ដូចម៉ែកណាជិះតាទេសគោបានបាន97 98កណាជិះ570បែប200ឆ្នាំនោះបានងាប់នេះគេចាតាមពិតសេចក្តីស្លាប់ហ្នឹងអត់មានអ្នកជិះ570អ្នកជិះអាទេសគោអត់មានមកពីអ្នកហូបប្រហុកអត់មានមកពីអ្នកហូបសាច់គោទេអាអ្នកហូបភីហ្សាហ្នឹងតាមពិតអាយុខ្លីជាងអ្នកហូបប្រហុកផងព្រោះសិតតែថ្នាំសិតតែគីមីបើអាចឹងទេញោមអាចឹងស្រាប់តែឲ្យអ្នកបំរើចង់ឈ្នះលោកនឹងដែរមើលឯងទៅចាប់ក្មេងហ្នឹងមកអាចង់សាកមើលតើវាមែនអត់ទៅយកក្មេងហ្នឹងងូតទឹកហើយលាបថ្នាំអាវៃបាក់បែកបាក់បាក់ថ្មិញអាថ្មិញដោះបានពីរអាថ្មិញទឹកដោះនៅពីមុខហ្នឹងបាក់អស់លីងអានេះអត់ប្របាក់ដកទេយាយអាថ្មិញហ្នឹងតម៉ែឲ្យដកចោលបានវាដោះអាថ្មីមកវិញឬក៏វាចាំទុកដល់វាបាក់ខ្លួនវាបានវាដោះអាថ្មីវិញអានេះអត់មានចាំដល់បាក់ទេគេវាយបាក់អស់ហើយអញ្ចឹងទៅញោមហើយគេយកមកងូតទឹកងូតអីហើយគេលាបថ្នាំរួចចប់សពគ្រប់គេលើកបាយមកស្ពកមកឲ្យហូបហើយមូលសរីអង្គុយប៉ែនភ្នែនពីមុខ បើឯងជាឪយើងមែនណាឯងប្រាប់មើលឯងមានកប់ទ្របទុកកន្លែងណាខ្លះយាយហើយដឹកដៃកូនទៅចង្អុលណែក្បែរចដើនេះមកមកពីរពីងហើយនោះក្រោយដើមចេកក្រោយផ្ទះនោះ6ពីងណែក្បែរគល់ថ្នោតក្បែរតបោកនោះ10ពីងហើយនោះក្បែរអានេះរៀបរាប់ចដើដើកប់អស់ដូចយាយយាយស្រុកខ្មែរកាលដឹងថាអាពតវាចិត្តចូលហើយចិត្ត5ឥឡូវចិត្តបែកអីវើចឹងចិត្ត4នាំគ្នាដើរកប់អស់អ្នកមានខ្លះដើរតកប់កប់មកវិញវិញរកកន្លែងកប់នឹងមិនឃើញទៅទៀតណាអាចឹងអានេះដឹងដើរកប់គ្រប់កន្លែងអានេះគេប្រាប់ក្រមចដើកោះក្រមចដើឃើញក្រមចដើប្រាប់ក្បែរក្រមចេកគុលចេកកប់កោះក្បែរគុលចេកឃើញក្បែរគុលចេកទៅតបោកក្រោយផ្ទះកោះតបោកក្រោយផ្ទះឃើញនៅតបោកក្រោយផ្ទះហើយវាអស់ចាត្រង់ថាគាត់ថាប្រមាណពីងគឺប៉ុណ្ណឹងពីងនឹងមកហ្មងយាយហើយដល់ឲ្យចឹងទៅអាមូលសរីលុតជង្គង់ក្រឹបថ្វាយគុំឪឯងហ្មងឪហើយឪឪឪសុំខមាទោសផងកូនធ្ងន់ដៃបន្តិចហើយតមមតាដឹងតាឪនឹងអានេះចិត្តដាច់ចោលងាប់បែកថ្លើមងាប់ដែរវាយគ្នាផងធាក់ផងទាត់ផងតែហ្នឹងបានអាត្មាចិត្តតែដាស់ចិត្តគំនិតញាតញោមដាស់សតិញោមថាញោមមើលញោមមើលទីបំផុតទៅតាកូនខ្លួនឯងគេមិនដឹងតាឯងជាឪផងហ្នឹងម៉ែឯងមិនអើយើងជាម៉ែគេមិនដឹងថាយើងជាម៉ែផងហ្នឹងហើយយើងនេះខំប្រឹងរកស៊ីចិញ្ចឹមគេចង់ងាប់ទីបំផុតដាច់ចោលកើតមកវិញមកជាតិធ្វើជាសត្រូវនឹងឯងក៏មានដែរអែវាទៅអញ្ចឹងទៅវិញបើអញ្ចឹងទេមានន័យអីញោមហើយត្រូវប្រឹងចម្រើនសេចក្តីល្អសន្សំកុសលធម៌ទុកខ្លួនយើងឲ្យហើយដោយអានន្ទសេដ្ឋីអញ្ចឹងមានន័យអីខំប្រឹងរកស៊ីសំលុយកាក់ប្រាក់កាសមកទីបំផុតតកូនខ្លួនឯងបកើតមើលឯងមិនស្គាល់ផងមកដល់ផ្ទះខ្លួនឯងវិញហើយគេវាយគេដំគេទាត់គេធាក់ចង់ងាប់ចង់រស់ហើយចឹងទៅបានមូលសរីនេះកើតសេចក្តីជ្រះថ្លាហ្មងយំចាប់ពីពេលហ្នឹងមកជឿប៉ុនជឿបាបទៅហ្មងអាហ្នឹងដូចខ្មែរយើងគេថាខ្មោចស្លាប់7ថ្ងៃវាដឹងខ្លួនវិញដូចអាណាណែរឿងហ្នឹងប៉ិតប្រកបញោមអ្នកខ្លះសន្លប់ដាច់ខ្យល់3ថ្ងៃស្រាប់តែដឹងខ្លួនវិញគេហៅសន្ធុំខ្មែរយើងគេហៅសន្ធុំណាអាទៅ2ថ្ងៃ3ថ្ងៃអត់ដឹងខ្លួនណាប៉ុន្តែកូនចៅគេមិនទាន់យកទៅកប់យកទៅបូជាអីទេពីព្រោះឃើញស្រាច់ហ្នឹងវាសាច់ហ្នឹងវានៅស្រស់អាញឹមវាអត់ធំក្លិនសាច់ស្បែកហ្នឹងឈាមនៅតែស្រស់ញញឹមដូចមិនមនុស្សស្លាប់អញ្ចឹងគេចេះតែមានជំនឿជឿថាមនុស្សហ្នឹងសន្ធុំទៅមួយផ្លែទេអញ្ចឹងទេតែចាំទៅដុតធូបដុតទៀនថ្វាយអង្គមព្រះរាល់ថ្ងៃចាំឲ្យអ្នកហ្នឹងត្រឡប់មកវិញដល់ថ្ងៃទី2ទី3ស្រាប់តែត្រឡប់មកវិញមែនយាយហើយអាមនុស្សហ្នឹងកាលពីមុនងាប់ដាច់ចោល2 3ថ្ងៃហ្នឹងមិនដែលចេះដឹងគុណម៉ែឲ្យវាយប្រពន្ធវាយកូនហៅមុខហៅមាត់ដល់តែពេលដឹងខ្លួនមកវិញយាយហើយយាយពីត្រង់ភ្លឹងមកណែអា2ថ្ងៃ3ថ្ងៃហ្នឹងមិនដឹងគេយកទៅទូមានបង្រៀនអីខ្លះបានតែមកវិញយាយពីចេះនោះចេះពីមុនមិនដែលចេះស្ដាប់ធម៌ដល់មកវិញចេះស្ដាប់ធម៌ពីមុនវាយប្រពន្ធហៅមុខហៅមាត់ដល់ឥឡូវនេះសុកចិត្តឲ្យខ្លួនឯងប្រពន្ធវាយវិញណាអាដល់អញ្ចឹងទៅដូចគេថាខ្មោច7ថ្ងៃដឹងខ្លួនណាអញ្ចឹងទៅមូលសរីភ្ញាក់ព្រឹតតែមកជឿប៉ុនជឿបាបឪហើយឪឪខ្ញុំលែងដើរតាមលំអានឪឯងហើយឪឯងមកទៅពីមិនជឿប៉ុនមកទៅពីមិនជឿបាបហើយមិនជឿប៉ុនមិនជឿបាបមិនធ្វើប៉ុនធ្វើកុសលនឹងហើយធ្វើសេចក្តីអាក្រក់ទៀតឲ្យគេឆោជេរលោកឆែវជេរអ្នកសុំទានប៉ុនមកដល់ផ្ទះឪឯងមិនធ្វើបានឪឯងអញ្ចឹងប៉ុណ្ណាហើយឪឲ្យខ្ញុំមិនបន្ទោសឪឯងទេឪឯងប្រឹងដើម្បីខ្ញុំបើមិនមានឪឯងក៏មិនមានខ្ញុំខ្លាយទៅជាសេដ្ឋីក្រងទ្រព្យសម្បត្តិរាប់សែនកោតអញ្ចឹងដែរខ្ញុំក៏មិនបានងារជាសេដ្ឋីដោយសារតែឪឯងប៉ុន្តែដោយសារតែទិដ្ឋិឪឯងយល់ខុសឥឡូវឪឲ្យយើងនាំគ្នាធ្វើប៉ុនទាំងអស់គ្នាទាំងឪទាំងកូននឹងនាំគ្នាធ្វើប៉ុនទៅណាបានតែដាច់ខ្យល់ពីជាតិនឹងទៅត្រូវទៅធ្លាក់អវជ័យមហានរកបានមកកើតត្រឹមតែនរកកម្មភីនរកមិនកើតក្នុងអវជ័យមហានរកទេមកកើតក្នុងនរកដែលមានទោសនឹងស្រាលល្មមដោយអំណាចដែលបុណ្យកុសលជាតិនឹងជឿបុណ្យជឿបាបនាំគ្នាទៅធ្វើបុណ្យទាំងឪទាំងកូនជាមួយមូលសរីនឹងទៅហើយចេះបានអាត្មាចង់បញ្ជាក់ញាតិញោមថាកុំគិតតែបរៈលោកពេកបច្ចុប្បន្នឬក៏កុំគិតតែបច្ចុប្បន្នភ្លេចបរៈលោកត្រូវថ្លឹងថ្លែងឲ្យស្មើធ្វើបុណ្យសន្ទានក៏យើងធ្វើបច្ចុប្បន្នក៏យើងគិតនោះសេចក្តីសុខនិងសេចក្តីចម្រើនក៏រមែងកើនកើតមានទាំងអស់គ្នាអនុមោទនាចប់ធម៌ទេសនាអើថ្ងៃនេះចប់ហ่ะចាត់ទុកថ្ងៃហ្នឹងដោយអាយ៉ៃអញ្ចឹងហីយាយព្រោះអាត្ ត្មាមិនដែលទេសលេងសើចអីច្រើនចេះទេប៉ុន្តែថ្ងៃនេះដូចជាឃើញក្មេងៗមកអង្គុយស្ដាប់ធម៌យាយយាយជ្រះថ្លាមេឃក៏ក្តៅហើយបបរក៏មិនទាន់បានហូបបើអញ្ចឹងទេសនាឲ្យវាសប្បាយចិត្តបន្តិចទៅណ៎បើអញ្ចឹងចប់ហើយចាំជួបគ្នាថ្ងៃក្រោយទៀតបានបនបានកុសលអត់ទេចប់ហើយបានបនបានកុសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាសូមអនុមោទនាហើយចម្រើនបជនអីនេះអាត្មាទេសរាល់ថ្ងៃហើយបើទេសទៀតយកទៅចាក់វត្ថុចាក់ផ្សាយមិនកើតទេបើអញ្ចឹងទេសប្លែកប្លែកពីគ្នាទៅបានតែចាក់ទៅគេស្ដាប់ទូទាំងប្រទេសគេស្ដាប់កើតវាប្លែកគ្នារាល់ថ្ងៃហើយបើទេសចម្រើនបជនរាល់ថ្ងៃហ្នឹងគេមិនស្ដាប់ទេអ្នកស្ដាប់វត្ថុស្ដាប់អីបើអញ្ចឹងបានអាត្មាចិត្តទៅទេសប្លែកប្លែកពីគ្នាទៅថ្ងៃខ្លះសារវ័នទៅថ្ងៃខ្លះឡាំលាវទៅថ្ងៃខ្លះម៉ាឌីហ្សុនទៅវាចេះអើបើអញ្ចឹងបានណាចប់ធម៌ហើយបានបនបានកសលតាមបនិស័យនិយាយលេងញោមណាអត់មានប្រៀបធម៌ព្រះទៅឡាំលាវម៉ាឌីហ្សុនទេអាទៅលោកចេះនិយាយលេងញោមតិចអាហ្នឹងដែលគេហៅថាតនេតនេទេសនាបានអានិសង្ស5ហើយស្រាប់តែចង់យកបាប5មកដាក់ខ្លួនវិញនិយាយលេងទេហើយចឹងបានហើយធម៌ព្រះមានតម្លៃកាត់ថ្លៃមិនបានទេញោមសัพពទានណੰធម្មទានណੰជានិតិសัพពរៈសង្ឃធម្មរសសោជានិតិធម្មៈអបមាណោពធមានតម្លៃកាត់ថ្លៃមិនបានទេរស់អ្វីស្មើដោយរស់នៃពធមិនមានទេទានអ្វីប្រសើរស្មើដោយធម្មទានមិនមានទេបើអញ្ចឹងយើងប្រឹងស្ដាប់ធម៌គោរពធម៌បដិបត្តិធម៌ទាំងអស់គ្នាណាញោមណាសូមអនុមោទនាពុទ្ធបូជាមហាទេជោធម្មបូជាអីញោមមហាបញ្ញោសង្ឃបូជាមហាធនំបើអញ្ចឹងយើងបូជាពពុទ្ធមានដេជះបូជាពធមានបញ្ញាបូជាប្រសង្ឃមានទ្រព្យធនបើអញ្ចឹងយើងប្រឹងបូជាបរតនត្រ័យទាំង3ពពុទ្ធក្តីពធក្តីប្រសង្ឃក្តីហើយបើអនុមោទនាចប់ធម៌ទេសនាប៉ុណ្ណឹងណាណែអ្នកទាជ្រះថ្លាសូត្រធម៌ទាំងអស់គ្នាទៅបើស្ដាប់ធម៌មិនបានអីយើងសូត្រធម៌ទៅបានបនដូចគ្នាញោមបងនឹងសូត្រធម៌ទាំងអស់គ្នារីកិរិយាអ្នកមសកាថ្វាយបង្គំនៃខ្ញុំមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងយៈធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅលើរតនបាលាំងក្រោមលុបពោធិព្រឹកដ៏ប្រសើរបានចែងនៅមេរាធិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់នៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញារកទីបំផុតគ្មានព្រះអង្គប្រសើរជាងសាទវលោកខ្ញុំព្រះករុណាបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពព្រះសទ្ធំឯណាជាធម៌ប្រកបដោយអង្គ8គុណលងដំណើរនៃព្រះអរិយបង្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជននៅព្រះនិព្វានឲ្យចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ រំងាប់បងនៅភ្លើងទុកភ្លើងកិលេសជាតដអត់ដំជាគុណញ៉ាំងសត្វឲ្យចេញចាករទុកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសត្វធម្មនោះដោយគោរពព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធទាំងកេណាយបុគ្គលដ៏ប្រសើរមានអន្ទ្រារំងាប់ហើយមានមន្ទិលគឺរាគាតិកិលេសទាំងពួងបនសត្វហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយដ៏ច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺតាជាព្រះខៃណាស្រមសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពហោនទុសព្ពាំងសុមង្គលាំងសុមង្គលចម្រើនដល់ល្អគ្រប់យ៉ាងចូលមានដល់ខ្ញុំរខន្តុសាពទេវតាចូលរក្សានៅខ្ញុំសាពពុទ្ធានុភាវេណាដោយអានុភាពនៃព្រះពុទ្ធសាពធម្មានុភាវេណាដោយអានុភាពនៃព្រះធម៌ទាំងពួងសាពសង្ឃានុភាវេណាដោយអានុភាពទាំងពួងសោតិហន្តនិរន្តរាំងសូមសិរីសួស្តីចូលមានដល់ខ្ញុំឲ្យបានគ្រប់ពេលកុំបីមានចន្លោះឡើយសូមឲ្យព្រះពុទ្ធសាសនារុងរឿងសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាជាមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណាថេសន្តិបរាំងសុខੰសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយ។